وأظلنا شهر السلام ضيف يزور بكل عام. بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء على آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. الحمد لله بقول سسري إسلام كتي كروب تكاليف كتايتي جبتي ما في بمبيني كهي رمضان យើងឃើញថានៅមិនដល់ប្រមាណខែទីទេគឺយើងនឹងចាក់ចេញឬក៏លាចាក់ពីខែរ៉ម៉ាដនយ៉ាចន្ទេមានន័យថាថ្ងៃរយ៉ារបស់យើងក៏ជិតមកដល់ថ្ងៃដែលយើងស្រាយបួសក៏ជិតមកដល់នៅប្រមាណជា2ឬក៏3ខែទៀតតែប៉ុណ្ណោះហើយនេះឱកាសនេះផងដែរគឺយើងខ្ញុំសាស្ត្រានៅក្នុងភ័យសហគមន៍អ៊ីស្លាមហើយបិសេនុក៏បានរៀបចំនៅកម្មវិធីពិភាក្សាមួយស្ដីអំពីថ្ងៃរយ៉ាទិវាបុណ្យឬក៏យើងហៅឈ្មោះថារយ៉ារបស់អ៊ីស្លាមរបស់យើងចន្ទេនៅក្នុងថ្ងៃនេះគឺយើងមានវាគ្មិនចូលរួមចំនួន3នាក់ផងដែរដែលទីមួយអ៊ីស្តាតមនសូរអាប់ឌុលឡាហ៍នៅខេត្តកំពតសូមទួនទួនប្រចាំបាច់បាត់កាមេរ៉ាទីដើម្បីឲ្យទស្សនិកជនរបស់យើងគាត់ឃើញអញ្ចឹងណាយ៉ាទីមួយឧស្តាតវាគ្មិនរបស់យើងឧស្តាតមនសូរអាប់ឌុលឡាហ៍ខេត្តកំពតឧស្តាតយូសុហអាមីននៅកោះកុងម៉ាឡេស៊ីគាត់នៅកោះកុងនៅនេះហើយឧស្តាតមូហាម៉ាត់ហាសាន់នៅខេត្តកែបយ៉ាអញ្ចឹងអ៊ីនសាអល់ឡោះកម្មវិធីរបស់យើងនារីត្រីនេះយើងនឹងសិក្សាឬក៏ពិភាក្សាអំពីអាដាបនិងការសាឡាដុលអ៊ីដហើយនឹងហូកុំមួយចំនួនដែលពាក់ព័ន្ធទៅនឹងថ្ងៃរយ៉ារបស់យើងសម្រាប់ព្រឹត្តិការណ៍នេះផងដែរគឺសម្រាប់អ្នកដែលកំពុងទស្សនាណាបងប្អូនរបស់យើងដែលចូលរួមស្ដាប់នឹងទស្សនាផ្ទាល់នេះព្រឹត្តិការណ៍នេះប្រសិនមកមានចម្ងល់ឬក៏មានមសាឡាហើយដែលពាក់ព័ន្ធទៅនឹងប្រធានបទរបស់យើងអាចខមមិនសួរនៅខមមិនរបស់យើងបានឬក៏យើងអាចចូលផ្ទាល់ដើម្បីជជែកវិភាសាជាមួយវិក្កមរបស់យើងក៏បានដែរណាយើងខមមិនអ្នកដែលចង់ជួបពិភាសាផ្ទាល់មកជាមួយនឹងវិក្កមរបស់យើងខ្ញុំនឹងឲ្យចូលអ៊ីនសាអល់ឡោះដើម្បីនិយាយសួរដល់ផ្ទាល់ចំពោះវិក្កមរបស់យើងផងដែរចាហើយយើងនាំគ្នាជួយ share ម្នាក់មួយដើម្បីចែករំលែកទៅដល់កម្មវិធីនេះដល់បងប្អូនរបស់យើងដទៃទៀតដើម្បីទស្សនាឬក៏ក្រេបជជក់នៅបៃដានិងលទ្ធផលប្រយោជន៍ដែលយើងទទួលបានបន្ទាប់ពីយើងសាឡាតតារ៉ាវីហរួចទាំងអស់គ្នាអ៊ីនសាអល់ឡោះយ៉ាបងប្អូនឫសាមីទីគោរពដើម្បីកុំឲ្យខាតពេលវេលាយូរគឺថ្ងៃនេះគឺយើងជួបដំបូងមកផាត់គឺឧស្តាតយូសុហអាមីនយ៉ាអស្សឡាមុអាឡៃគុំវ៉ារ៉ហ្មាតុលឡោះឧស្តាតយូសុហវ៉ាអាឡៃគុំអស្សឡាមុវ៉ារ៉ហ្មាតុលឡោះវ៉ាបារកាតូياكم الله استاذ صفتك យ៉ាងណាដែរ اهلا وسهلا اهلا وسهلا بكم الحمد لله صفت สบายធម្មតាយ៉ាកូនចោតអីទេកូនអូនតូចដែលកាលលើកមុនយើងទទួលលោកកូនមានឈឺណាអត់អីណាជាសុខសบายហើយទេហ្នឹងហើយសុខសบายជាធម្មតាអត់អីទេតបីយ៉ាតបីបងប្អូនយើងជារឿយៗតែតែធ្វើជាសាប লাই នៅក្នុង page អញ្ចឹងតែតែសួរថានៅទីណាណាគាត់តាមញ៉ាំសួរទុកច្រើនដែរដល់សារតែនៅក្នុងលឹងយើងរាល់ខែរមដនអញ្ចឹងតែឃើញមុខម្ដងអញ្ចឹងទៅដល់ឆ្នាំនេះយើងបាត់មុខ covid អញ្ចឹងទៅបាត់មុខអញ្ចឹងឃើញតែក្នុងទូរទស្សន៍ណាទូរទស្សន៍ឃើញតែក្នុង Facebook អញ្ចឹងណាយ៉ាអល់ហាមឌីឡាទោះបីយ៉ាងណាក៏ដោយក្នុងរយៈនេះគឺយើងមានឱកាសជួបគ្នាហើយបានពីយើងនឹងធ្វើការពិភាក្សាជាមួយគ្នាហើយតន្ទឹងនោះផងដែរយើងនឹងត្រៀមនៅចម្លើយឆ្លើយនឹងសំណួររបស់ទស្សនិកជនរបស់យើងដែលគាត់ចូលរួមអ៊ីនសាអល់ឡោះឧស្សាហ៍ដំបូងឡើយដែលយើងនឹងលើកឡើងនៅប្រធានបទរបស់យើងពាក់ព័ន្ធទៅនឹងថ្ងៃរយ៉ាដែលយើងហៅថាអ៊ីតអញ្ចឹងតើអ្វីទៅហៅថាអ៊ីតទៅមានន័យយ៉ាងម៉េចឬក៏រយ៉ានេះមានន័យយ៉ាងម៉េចការទូទាត់ធ្លាប់ទៅហៅថារយ៉ានេះយើងហៅថាបុណ្យប៉ុន្តែតាមពិតមិនដូចបន់ដូចជាបន់នៅសុកម៉ែឬក៏យ៉ាងម៉េចអញ្ចឹងខាងអ៊ូស្តាតចាប់ដើមដំបូងនេះបោះសាយបន្តិចពាក់ព័ន្ធទៅនឹងពាក្យថាអ៊ីតទៅផងដល់អ៊ូស្តាត
Akun Ustaz Ramli, bismillah. Wassalatu wassalamu ala Rasulillah. Wa bihi nasta'in wa la hawla wa la quwwata illa billahil aliyil azim. Rabbi syrah li sadri wa yassir li amri wa hlul 'uqdatam min lisani yafqahu qawli. Assalamualaikum warahmatullahi wabarakatuh. Wa alhamdulillah. Alhamdulillah, cipta tam syukur jumpa Allah dan syukur jumpa Allah subhanahu wa ta'ala dan Allah ban hidayah anu nyat oi rup lan ban chou rup nong kam vithi da mien amlai nou pel jup ni hai ko akun tuun Ramli Ismail da ban riep cham kam vithi hai akun Ustaz Mansur Abdullah ning Ustaz Muhammad Hasan da ban chou rup nok nong kam vithi da mien atanei ni ceng piak puan ning Aid al-Aid ឬ Koroya នៅក្នុង bahasa Arab មក ពី ពាក្យ ada bahasa Arab នឹង គឺ al-Aid នឹង មាន ada yaudu បាន ន័យ ថា ត្រឡប់ ada បាន ន័យ គឺ ត្រឡប់ ក្នុង bahasa Arab អញ្ចឹង គេ មូល ហេតុ ដែល Koroya នៅ ក្នុង Islam ដែល ហៅ ថា Aid នឹង ដោយ សារ Koroya នឹង គឺ វា ត្រឡប់ ត្រឡប់ ជា រៀង រាល់ ឆ្នាំ ជា រៀង រាល់ ឆ្នាំ អា នឹង បាន គេ ឲ្យ ឈ្មោះ ថា Koroya ឬ ក៏ Aid នឹង អញ្ចឹង Raya ni ruko al-Aid ni គឺ ជា syiar បាន ន័យ ថា ជា និមិត្ត រូប មួយ ដ៏ សំខាន់ សម្រាប់ umat Islam ហើយ ក៏ សម្រាប់ umat ដទៃ ទៀត ដែរ យើង មើល កលេច ទៅ លើ umat ដល់ លើ សកល លោក ទាំង អស់ ហ្នឹង បាន ន័យ ថា Raya ni គ្រប់ ប្រជាជន មិន មែន ហ្នឹង មិន មែន សម្រាប់ តែ umat Islam ទេ គឺ umat ទាំង អស់ មាន Raya ពួក គេ រៀន ខ្លួន អញ្ចឹង Islam គឺ មាន 2 Raya ដែល យើង ដឹង ហើយ ពេល ដែល នាប៊ី សល្លល្លោហ៊ូ អាឡៃហ៊ី សាឡាម ទៅកាន់ ទៅដល់ ទឹកដី មាឌីណា ត្បូង តាម រយៈ ហាឌីស អានាស នាប៊ី សល្លល្លោហ៊ូ អាឡៃហ៊ី សាឡាម បាន ថា កល កាឌីម៉ា រ៉ាស៊ូលុល្លោះ សល្លល្លោហ៊ូ អាឡៃហ៊ី សាឡាម អល មាឌីណា វាល ហុម យូម៉ាន យលអាប៊ូណា ហ្វីហ៊ីម៉ា ហ្វកល មា ហាដាន លី យូម៉ាន កលុ គុនណា នលអាប៊ូ ហ្វីហ៊ីម៉ា ហ្វិល ជាហ៊ីលីយ៉ា ហ្វកល អិនណាល្លោះ កាត់ អាប់ដាលាគុម ប៊ីហ៊ីម៉ា ខៃរ៉ាន មិនហ៊ូម៉ា យូម៉ល អុបហា វ៉ យូម៉ល ហ្វិត្រ អញ្ចឹង ហាឌីស នេះ ចង់ បញ្ជាក់ ថា មុននឹង នាប៊ី សល្លល្លោហ៊ូ អាឡៃហ៊ី សាឡាម បង្កើត ជា រាជការ អ៊ីស្លាម គឺ សូម្បី តែ នៅ សម័យ ជាហ៊ីលីយ៉ា ក៏ មាន រយ៉ា ដូច គ្នា អញ្ចឹង ពេល នោះ ពេល ដែល នាប៊ី ទៅដល់ ទឹកដី មាឌីណា ដំបូង នាប៊ី ក៏ ប្រទះ ឃើញ សាហាបាត់ ឲ្យ កូន ចៅ របស់ ពួក គាត់ កំពុង តែ រាំ លេង សប្បាយ ណា ក្មេង ៗ ហ្នឹង សប្បាយ លេង សប្បាយ អញ្ចឹង នាប៊ី ឆ្ងល់ នាប៊ី សួរ តើ ថ្ងៃ នេះ ថ្ងៃ អី បាន ពួក ឯង កំពុង តែ លេង សប្បាយ ហ្នឹង ពេល នោះ sahabat ឆ្លើយ ថា នេះ ជា ថ្ងៃ ដែល យើង នៅ សម័យ ជាហ៊ីលីយ៉ា មក ហើយ ត កូន ត ចៅ ហ្នឹង ជា ថ្ងៃ បុណ្យ របស់ យើង ដែល ពួក យើង កំពុង តែ សប្បាយ អញ្ចឹង ពេល នោះ នាប៊ី សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាម ថា ពិត ណា អល់ឡោះ ក៏ បដូរ អល់ឡោះ បាន បដូរ ឲ្យ ពួក អ្នក នៅ ថ្ងៃ បុណ្យ 2 ផ្សេង ទៀត ណា ដែល មិន មែន ជា បុណ្យ ហ្នឹង ទេ គឺ បុណ្យ អល់ អូតហា និង បុណ្យ អល់ ហ្វីត្រ ហេតុ ដូច នេះ ហើយ យក តាម ហាឌីស នេះ គឺ សម្រាប់ អ៊ូម៉ាត់ អ៊ីស្លាម គឺ មាន បុណ្យ 2 ហ្នឹង គឺ បុណ្យ សត្វ តកើត ឡើង ក្រោយ ពី យើង បំពេញ កតបកិច្ច រូប កត អ៊ីស្លាម ទាំង អស់ គឺ បុណ្យ អល់ អូតហា បន្ទាប់ បាន ន័យ ថា បាន ន័យ ថា សម្រាប់ ប្រជាជន អ៊ីស្លាម គឺ មាន ទិវា បុណ្យ 2 ជា ទិវា បុណ្យ ពេញ សិទ្ធិ របស់ ខ្លួន បុណ្យ មិន មែន បុណ្យ ពេញ សិទ្ធិ គឺ បាន ន័យ ថា បុណ្យ ដែល ច្បាប់ ផ្សារៈ អ៊ីស្លាម អនុញ្ញាត ឲ្យ នឹង បង្កើត មាន តែ 2 ហ្នឹង ទេ ហើយ អញ្ចឹង មាន ន័យ ថាមាន ន័យ ថា ការ ណា បើ ជា របស់ អ៊ីស្លាម វា តែ មាន ហិកម៉ាត ឬ ក៏ មាន អត្ថន័យ ជ្រាល ជ្រៅ តើ បន ទាំង ពីរ នេះ មាន អត្ថន័យ បង្កប់ ដោយ អត្ថន័យ និង លំដាប់ យ៉ាង ណា ដែរ ស្ទើរ យ៉ា ដោយ សារ ដូច លោក បាន លើក ឡើង ចឹង គឺ បន ទាំង ពីរ នេះ សត្វ តកើត ឡើង ក្រោយ ពី អ៊ូម៉ាត់ អ៊ីស្លាម បំពេញ នៅ កតបកិច្ច របស់ គេ រៀង ខ្លួន ដែល គេ ហៅ ថា រូកត អ៊ីស្លាម ហ្នឹង ណា ដូច ជា រយ៉ា ហ្វីត្រ នេះ បន ទាប់ ពី យើង បាន បំពេញ នៅ កតបកិច្ច បួស របស់ យើង ដែល ជា រូកត អ៊ីស្លាម ទី 3 ដែល ជា រូកត អ៊ីស្លាម ទី 4 អញ្ចឹង បន្ទាប់ ពី យើង បំពេញ ចប់ អល់ឡោះ សុបហាន តាឡា ក៏ បង្កើត ឲ្យ មាន បុណ្យ នេះ ដើម្បី អី ដើម្បី ឲ្យ យើង គេ ហៅ ថា ទទួល សប្បាយ បន្ទាប់ ពី យើង បំពេញ កតបកិច្ច មួយខែ រួច ហើយ រី ឯ រយ៉ា មួយ ទៀត គឺ រយ៉ា អូតហា បន្ទាប់ ពី យើង បំពេញ កតបកិច្ច រូកត ហាជី អញ្ចឹង បាន ន័យ ថា រយ៉ា អ៊ីស្លាម នេះ គឺ ក្រោយ ពី បំពេញ កតបកិច្ច ទាំង អស់ ហើយ ហិកម៉ាត ដែល ទូ រ៉ាំលី សួរ មិញ ថា មូល ហេតុ អី បាន អល់ឡោះ សុបហាន តាឡា បង្កើត រយ៉ា នេះ បង្កើត បុណ្យ នេះ ឲ្យ អ៊ូម៉ាត់ អ៊ីស្លាម នោះ គឺ ហិកម៉ាត ដើម្បី ឲ្យ ពួក គេ គេ ហៅ ថា ទទួល ស្បាយ ទទួល បាន នៅ និមត្ត ដែល អល់ឡោះ សុបហាន តាឡា ឲ្យ គេ បន្ទាប់ ពី គេ បំពេញ នៅ កតបកិច្ច របស់ គេ កន្លង មក ហើយ រួច មក ហើយ អា ហ្នឹង បាន ហិកម៉ាត ដែល អ៊ីស្លាម បាន បង្កើត នៅ រយ៉ា នេះ ហើយ ក៏ ដូច នោះ ដែរ រយ៉ា សម្រាប់ គ្រីស្ទៀន រយ៉ា សម្រាប់ ណាសរ៉ូ រយ៉ា សម្រាប់ អ៊ូម៉ាត់ ផ្សេងៗ តែមាន អស់ រីឯ ក្នុង អ៊ូម៉ាត់ អ៊ីស្លាម យើង មួយ ទៀត
dal mien roya do chi roya al ghadir kita idul ghadir roya របស់ puk syiah al batiniyah dal ngai nang keu puk syiah neuk sman tha chi ngai dal nabi sallallahu alaihi wasallam te riech aoy to sayna ali anang ke aoy chmua tha idul ghadir anang ko mien dae nok nong puk syiah hai muoy tiet nok nong chmnom umat islam khlah ជាពិសេសនៅកម្ពុជាយើងដូចជារយ៉ាម៉ូលិតជាដើមអានឹងក៏មានដែរក៏ប៉ុន្តែអានេះគ្រាន់តែជាការស្មាតខ្លួនឯងនឹងជាការទំនៀមទម្លាប់តាមគ្នាតែប៉ុណ្ណោះរីឯអ្វីដែលច្បាប់កំណត់ពិតប្រាកដក្នុងក្នុងឈរីអ៍អ៊ីស្លាមគឺក្នុងហាឌីសនប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមជាហាឌីសសុហីនៅក្នុងស៊ុនានអ៊ាប៊ីដាវូដដែលបានសូត្រមិញគឺនប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមថាកតអាប់ដុលឡោះកតអាប់ដុល
ហើយយើងត្រូវចាំថាអាឡាហ៊ុអាក្បរគឺរយៈអល់អ៊ូហាគឺនឹងរយៈអល់ហ្វីត្រីពីររយៈនេះតែប៉ុណ្ណោះដែលអល់ឡោះស៊ុបហានតាឡាបង្កើតច្បាប់ឲ្យអ៊ុម្មាអ៊ីស្លាមថាជារយៈសម្រាប់សាសនាអ៊ីស្លាមអល់ហាំឌូលីឡាះ ចាំមានថា រ៉ាយា របស់អ៊ីស្លាម គឺមានអត្ថន័យធំធេងណាស់ ជាពិសេស គឺ អល់ឡោះ ស៊ុបហាន តាឡា បង្កើត ឡើង ឲ្យ មាន សេចក្តី សុបាយ រីករាយ បន្ទាប់ ពី យើង ធ្វើ ការ ពលី ក្នុង ការ បំពេញ កតាបកិច្ច នៃ ឥបាដត ចំពោះ អល់ឡោះ ស៊ុបហានាហូ វ តាឡា ដែល ជា រុកន អ៊ីស្លាម អញ្ចឹង យើង ឃើញ ថា បន្ទាប់ ពី បួស គឺ មាន រ៉ាយា បន្ទាប់ ពី បំពេញ ហាជី វុគូហ អារ៉ាហ្វា ហើយ ធ្វើ ហាជី មាន រ៉ាយា ហាជី គឺ ដែរ ចានេះគឺជាអត្ថន័យជ្រាលជ្រៅខាងណាស់ពាក់ព័ន្ធទៅនឹងថ្ងៃរយ៉ាល់របស់យើងដែលវាជាអត្តសញ្ញាណដ៏ធំសម្រាប់អ៊ីស្លាមរបស់យើងដែលមានន័យថាឲ្យទៅដល់ថ្ងៃរយ៉ាគឺអ្នកដែលអ៊ីស្លាមប្រងព្រាតទូទាំងពិភពលោកទទួលនូវសេចក្តីសុបាយរីករាយហើយនឹងមានសេចក្តីសំណោះជាទីបំផុតនៅថ្ងៃរយ៉ាល់របស់យើង អរគុណចាស់លោកសាសម្រាប់យើងចូលរួមជាមួយយើងពេលនេះហើយអ៊ីនសាឡោះយើងនឹងជួបស្ដាប់បន្តទៀតប៉ុន្តែពេលនេះសូមជួបជាមួយនឹងសេហ្វូលអាកាប៊ីរស្ដាមនសូរនៅខេត្តកប៉តទីសិនដោយសារស្ដាប់ក៏បានចូលរួមជាមួយយើងដែរអល់ហាំឌូលីឡាះយើងឃើញថាជាកិត្តិយសដែលទំព័រ ទទួលការជួបជុំរួមពីឧស្តាទីច្រើនដល់មហានៅខារ៉ាម៉ាដានជាពិសេសដែលលើកឡើងអំពីច្បាប់ឬក៏អាចារ្យពាក់ព័ន្ធទៅនឹងមិនថាបួសឬថាប្រធានបទដែលពាក់ព័ន្ធជាមួយខារ៉ាម៉ាដានបន្តពេលនេះគឺយើងកំពុងតែជជែកអំពីប្រធានបទនៃថ្ងៃរយ៉ាផងដែរយ៉ាអស្ចារ្យមសូលសាឡាមអាឡៃគុំវ៉ាអាឡៃមសាឡាមរ៉ាហ្មាតុលឡាបារកាតុហ៊ីអាឡោះអស្ចារ្យសំឡេងលើច្បាស់ទេសំឡេង លើលើលើច្បាស់ធម្មតាយ៉ាអីណាយ៉ាអ៊ីនសាឡោះលឺថាអស្ចារ្យកំពុងបានបំពាក់នៅសេវាអ៊ីនធឺណិតថ្មីជារឿងគួរឲ្យសប្បាយរីករាយផងដែរដោយសារយើងមានកម្មវិធីច្រើនដើម្បីជួបជុំគ្នាតាមរយៈប្រព័ន្ធអនឡាញនេះដោយសារតែស្ថានភាពកម្ពុជារបស់យើងកំពុងតែមានការរំខានដោយ COVID 19 ដូច្នេះយើងមានតែតាមរយៈអនឡាញនេះទេយើងបានជួបគ្នាញាប់យ៉ាអស្ចារ្យ ប្រធានបទរបស់យើងថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងថ្ងៃរយ៉ាទិវាបុណ្យអ៊ីស្លាមដល់ថ្ងៃទិវាបុណ្យអ៊ីស្លាមរបស់យើងឃើញថាមានលក្ខណៈខុសគ្នាពីទិវាបុណ្យអ៊ីស្លាមឬទិវាបុណ្យនៃជនជាតិឬក៏ជាតិសាសនាដទៃហើយដូច្នេះឧស្តាតអាចលើកឡើងបន្តិចបានទេពាក់ព័ន្ធទៅនឹងអាដាបឬក៏អ្វីដែលអ៊ីស្លាមយើងគួរធ្វើនៅក្នុងថ្ងៃរយ៉ាជាលក្ខណៈ ត្រៀមឬក៏អ្វីដែលយើងធ្វើដើម្បីបង្ហាញនៅភាសាបាលីឬថ្ងៃរយ៉ាអស្ចារ្យយ៉ាអល់ហាំឌូលីឡាះអរគុណចំពោះអស្ចារ្យអំឌីអ៊ីស្ម៉ាអ៊ីលដែលបានផ្ដល់កិត្តិយសយុគនេះបានចូលរួមក្នុងកម្មវិធីដែលយើងរីករាយអ្នកគ្នាដោយសារថ្ងៃរយ៉ាក៏ដូចជាថ្ងៃអ៊ីតសម្រាប់អ៊ុម្មាអ៊ីស្លាមទូទាំងសកលលោកដែលកំពុងតែគ្រប់ប្រណិប័តអស់រយៈពេល 28 ដូច្នេះអ្វីដែលយើងទន្ទឹងរង់ចាំក៏ដូចជាអ្នកមួយចំនួនបណ្ដាអាហ្លីសាម៉ាម៉ាឡាអ៊ីកាត់គឺកំពុងតែថាមានការសោកស្ដាយព្រោះដោយសារយើងដឹងថាខែរ៉ាម៉ាដានជាខែអស្ចារ្យជាខែដែលអល់ឡោះតាឡាអព្យាស្រ័យព្រៃទោសដល់មនុស្សអ៊ុម្មាអ៊ីស្លាមទាំងអស់យ៉ាហើយយប់នេះអ្វីដែលយើងទន្ទឹងរង់ចាំគឺថ្ងៃរយ៉ាដែលជាថ្ងៃមួយដែលសប្បាយរីករាយសម្រាប់អ៊ុម្មាអ៊ីស្លាមដូចជាទូទៅសម្បងចាយថាបន្ទាប
hai đứa chúng ta vậy là cô thưa sầm rập nét Islam
ការតកបៀររបស់យើងហ្នឹងគឺថាថាដំបូងគឺឲ្យយើងជាគូហើយតាមឲ្យទៅវគ្គក្រោយគឺឲ្យយើងសេះឲ្យយើងទៅទៀតយ៉ាងម៉េចបាទទី1អល់ឡោះអក្បរអល់ឡោះអក្បរហេអល់ឡោះអក្បរអល់ឡោះអក្បរអល់ឡោះអក្បរវ៉ាលីឡាហ៍ឡាំនេះអ្វីដែលវ៉ារិតអំពីសហបតយ៉ាហើយចំណុចទី4គឺឲ្យយើងតាស់នេះអស្ចចង់សួរតិចពាក់ពាក់ព័ន្ធតកបៀរសាអឺតាប់តតកបៀរថេរយ៉ានេះគឺជាឈីអាជាអត្តសញ្ញាណធំនៃថេរយ៉ារបស់ឥស្លាមយើងមានថាបើអត់មានតកបៀរទេហាក់ដូចជាអត់គឺថេរយ៉ាអញ្ចឹងអញ្ចឹងគាត់ថាតតកបៀរនឹងចាំបាច់គេតម្រូវឲ្យធ្វើបាត់ហៅថាធ្វើទំនុកឬអល់ឡោះអក្បរយើងហៅថាលងូតែគូចឹងដែរឬក៏យើងគ្រាន់តែទឹកវាធម្មតាធម្មតាបានដែរតែតាមពិតអានេះបញ្ហាមសាឡានេះខ្ញុំថាដោយសារមានឧឡាម៉ាក្នុងមូលបាក់ហ្វីកោះមួយចំនួនដូចជានៅក្នុងមសិបឈាហ្វីដោយសារគាត់អនុញ្ញាតគាត់ថាមុស្តាហាត់ឲ្យយើងទឹកវាជាអ្នកលក្ខណៈជាម៉ៃយ៉ាងណាក្នុងមសិបប៉ុន្តែបើឲ្យដែលអូនថាចង់សួរថាចេះធ្វើបាត់ធ្វើបាត់ធ្វើលងូចាតែលោកអាយប្រុសហ្នឹងអាហ្នឹងវាអត់មានថាការផ្សារភ្ជាប់ដែលជាពិតប្រកបអំពីការធ្វើលាគូនោះទេក៏ប៉ុន្តែគាត់ថាអ្វីដែលជារំភើបតែដើមភាពក្នុងអាហាចិត្តរបស់អ៊ុម្មាត់អ៊ីស្លាមហ្នឹងគឺឲ្យយើងធ្វើអ្វីឲ្យយើងថាលើកឃើញថាហ្នឹងវារំភើបក្នុងចិត្តរបស់យើងណាប៉ុន្តែធ្វើតែកាបិតឲ្យតែសូត្រអស្ចារ្យបានហើយអត់ចាតែការចង់ប៉ះឡាបានដដែលប៉ះឡាបានដដែលដូចបីយើងមិនធ្វើលគូក៏ដោយអរគុណចាលោកសាស្ត្រយើងទៅជួបឧស្តាទៅវគ្គបន្តទៀតយាយើងទៅជួបឧស្តាទៅវគ្គបន្តទៀតហើយអឺអ៊ីនសាឡោះបន្តទៀតយើងជួបឧស្តាបន្តទៀតហើយតាប៉ុតឧស្តាមហាម៉ាត់អសានគាត់កំពុងតែព្យាយាមចូលមកហើយដោយសារតែប្រព័ន្ធអ៊ីនធឺណិតរបស់គាត់ថ្ងៃនេះគឺរះអូលចាំសូមស្ដាប់យូសោះទីទៀតដោយសារគាត់មានចំណុចច្រើនដែលយើងទៅឲ្យគាត់បកស្រាយថ្ងៃនេះហើយមុននឹងជួបស្ដាប់យូសោះសូមប្រាប់ថាមាននេះបងស្លេះមហាម៉ាត់គាត់មានខមមិនសំណួរប៉ុន្តែជឿជាក់ថាសំណួរនេះស្ដាប់នឹងបកស្រាយនៅពេលបន្តិចទៀតនេះសម្រាប់បងស្លេះបើសិនជាកំពុងទស្សនាចង់ចូលសួរវាគ្មិនយើងផ្ទាល់អាចចូលដែលខ្ញុំឲ្យ link ខាងក្រោមនេះគឺអាចចូលបានខ្ញុំដាក់ជូនហើយជួបជាមួយនឹងវាគ្មិនយើងផ្ទាល់អាចសួរចរចាផ្ទាល់តែម្ដងចាហើយបើអត់ក៏បានដែរយើងនឹងអានសំណួរទីទៀតខ្ញុំនឹងអានសំណួររបស់គាត់ដើម្បីឲ្យទូទួលរបស់ស្រាយណាបន្ទាប់ពីគាត់បកស្រាយអាចចូលទៅនឹងសំណួរដែលបងសួរនេះទៀតផងពាក់ព័ន្ធទៅនឹងថ្ងៃរយ៉ាដែលជាអត្តសញ្ញាណធំបំផុតរបស់ឥស្លាមយើងដឹងហើយថាថ្ងៃរយ៉ាឬក៏ថ្ងៃអ៊ីតបៃសាថ្ងៃរយ៉ាឬក៏ថ្ងៃអ៊ីតនេះបើយើងមើលទៅតាមប្រជាជននីមួយៗទិវាបុណ្យរបស់គេគឺមានវិធីសាសនារៀងៗខ្លួនដល់ហើយទិវាបុណ្យរបស់ឥស្លាមក៏ដូចនោះដែរយើងដឹងហើយថាអ្វីដែលអ្នកឥស្លាមធ្វើគឺពាក់ព័ន្ធទៅនឹងថ្ងៃរយ៉ាដែលធំបំផុតនោះគឺសាឡាត់រយ៉ានឹងឯងអញ្ចឹងសំណួរខ្ញុំពេលនេះចង់សួរទៅកាន់ឧស្តាយូសថាតើការសាឡាត់រយ៉ាឬក៏ថ្ងៃអ៊ីតនេះគឺហូកុំរបស់វាយ៉ាងម៉េចដែរពាក់ព័ន្ធទៅនឹងឧឡាម៉ានៅក្នុងមស្ហាប់ថាមានការបោះសារយ៉ាងណាវាជាវ៉ៃចិបឬក៏ជាកាតព្វកិច្ចឬក៏ជាអ្វីពាក់ព័ន្ធនឹងការសាឡាត់ថ្ងៃរយ៉ានេះសិនយេអរគុណទូណាំលីអញ្ចឹងពាក់ព័ន្ធនឹងហ៊ុកមសម្បះយ៉ាងរយ៉ាខ្លាសឧឡាម៉ាដោយអ្វីដែលលិតបានលើកឡើងនៅយុបមុនអញ្ចឹងក្នុងកម្មវិធីសោតកតាបាលិនជារៀងរាល់យុបហ្នឹងក៏លិតបានធ្លាប់លើកឡើងហើយម្ដងហើយគឺហ៊ុកមវាមានខ្លាស3ទស្សនៈធំធំ3ទស្សនៈរបស់ឧឡាម៉ាទស្សនៈទី1គឺទស្សនៈរបស់មាសាប់អាប៊ូហានីហ្វាគឺហានាហ្វីអ៊ីម៉ាំហានាហ្វីគាត់ថាសម្បះយ៉ាងរយ៉ាគឺហ្វរឌូអ៊ែនបានន័យថាដូចជាសម្បះយ៉ាងយំអាត់ដូចជាសម្បះយ៉ាង5វត្តូអញ្ចឹងគ្រប់រូបនៃបុគ្គលមនុស្សទាំងអស់ត្រូវតែធ្វើត្រូវតែសម្យ៉ាងឲ្យតែចាប់ផ្ដើមពីដល់អាយុដល់គ្រប់អាយុត្រូវតែសម្បះយ៉ាងព្រោះគាត់ថាដាលលក្នុងកូរ៉ានជាច្រើនដូចជាអល់ឡោះបានមានបន្ទូលថាហ្វសលលីលីរ៉ាប់ប៊ីកាវ៉ាន់ហាចូលអ្នកសម្បះយ៉ាងចុះហើយអាយ៉ាត់ហ្នឹងគឺទាំងអស់ឧឡាម៉ាអ៊ីតិហ្វាក់ឯកភាពថាចុះទៅលើពាក់ព័ន្ធនឹងសម្បះយ៉ាងរយ៉ានេះឯងចឹងបាននេះថាអល់ឡោះប្រោចូលអ្នកសម្បះយ៉ាងចុះហើយធ្វើកូរ៉ានចុះចឹងបាននេះថារាល់អ្វីដែលអល់ឡោះប្រោក្នុងអាយ៉ាក់ហ្នឹងគឺសិតតាជា
ហើយជាការជ្រើសរើសរបស់ឯកុលអ៊ីស្លាមអ៊ីប៊ីតៃមៀយ៉ានៅឧឡាម៉ាជំនាន់ក្រោយនៅសាអូឌីមួយចំនួនដូចជាសេបិនបាសនិងសេសេទៀតដែលគាត់គិតថាជាហ្វារឌូហ្វារឌូអ៊ីនវ៉ាជិបទៅលើរាល់រាល់អ្នកមូស្លីមតាមគ្រប់អាយុទាំងអស់រីអែទស្សនៈទី2គឺជាទស្សនៈរបស់មាសហាប់អាល់ហានាប៊ីឡាមាសហាប់ហាំបាលីគឺហ្វារឌូគីហ្វាយ៉ា ฟารดูกิฟายะห์บ้านนี้ท่าบาซันนาក្នុងภูมิหนึ่งมีเนี่ยធ្វើนอมัสยิดឧទាហរណ៍ហាកកឹមឬប្រជួយរៀបចំធ្វើនอมัสยิดអ្នកដែលមិនទៅនឹងរួចខ្លួនហើយបាននេះថាអ្នកបដរ៉ាប់ណាជាលក្ខណៈត្រង់ទ្រីតំណាងឲ្យភូមិតំណាងឲ្យតំបន់ធ្វើអ្នកណាដែលមិនទៅក៏រួចខ្លួនដែរធ្វើមកក្រុមមិនមកក្រុមមិនទៅក៏រួចខ្លួនដែរអាហ្នឹងគេហៅថាฟารดูกิฟายะห์រីអែហើយក៏ជាទស្សនៈរបស់អ៊ូឡាម៉ាមួយចំនួននៅក្នុងមាសហា
Al-Ahnaf. Ria tusna tibai ke tusna rabah Jumhur Maliki Hainang Syafi'i ke salat raya ni ke sunat mu'akad. Sunat mu'akad mana tak cia sunat te. Nah ta sunat ni pengun. Doi Qiyamul Lail, doi Bu Arafah, doi Bu Asyura ajang. Mana cia sunat mu'akad. Ta nak nak tfer ko bat pahala tau. Bana nak nak tfer ko wik admin dosa awai dah. Pipru anang kurang ta cia sunat mu'akad. Ani cia ka tusna sejik ni rabah ulama nak nong mazhab-mazhab yang bun. Ya. Ya, akun cara sah. Cang milih ta, niat dah jual ta cie fardu ni, fardu ini bahasan cie atau sembahyang milih ta dosa. Ya, dosa. Bahasan cie jual dalam mazhab dah jual ta, nah jual ta mas sunat makada. Atau milih pihak sunat ke apa yang ha? Walau ta tahu ke bahan, mentau ke bahan, jangan. Ya. Atlu som chia sẻ phần đáy đưa ra internet vì đã rồi làm tích tại inshallah sự công tha vì đang rồi luôn là mình ustad trong bản to luôn được bản tích tiếp phép phong thần đăng ca salat ấy đi ta ca salat ấy đi cứ chăm bay cho tại thôi chỉ là cái nã berja mah rồi co trong dây thang đôi khi chụp ảnh chân hay chụp luôn phần man rồi co đã khăn thì cạnh mạch đồng bay xa rồi co dạng nào đây sợ đôi chụp ảnh rồi co dạng mạch đây sợ Ya, yeah. Okay, semula sampaipun sembrap sembahyang raya ni, wemien khilafit nak nong ulama-ulama mazhab yang bun pekpoan neng ta terutwer cilek kena berjamaah, ruko cilek kena taik-taik bante, ruko sembahyang jumat neng sembahyang raya neng ta cumnun menu penman dan aik sembahyang ban, menceng, menceng yeah. Ajeng mertam ulama-ulama mui jumnuan jem seh kenong mazhab Imam Syafi'i neng mazhab Maliki at jam bat jumnuan hai ko at semkan rung berjamaah te makna nek na chong tfe ko tfe tau mene ayin ko ban bi nek ko ban bay nek ko ban ha jumnuan ku at ket te anang kenong mazhab Syafi'i neng Maliki ri ayin kenong mazhab Hambali neng Hanafi kuat istirahat al-iqamah hai neng adat bani da kuat da lekhan chong sembahyang raya ban neng lek lek te nek nang kư jumnuan krup chang jumnuan krup no nong mazhab Abu Hanifah jumnuan krup kư 12 nek laung ri ae no nong mazhab Hambali jumnuan krup kư 40 nek laung a nang ba kut pi lekhan no nong mazhab teak 2 ri ae muoy tiet Mukim Mukim kư ban chea lekhan no nong 2 mazhab nang le ban nei tha nek na hai chang sembahyang raya lek lek te jumnuan nek nou nang kalaing ឲ្យ បាន គ្រប់ ក្នុង មាសាប ហានាហ្វី 12 អ្នក ឡើង មាសាប ហាំបាលី អ្នក ដែល នៅ ទី កន្លែង អត់ មាន មិន មាន អ្នក ធ្វើ ដំណើរ ទេ គឺ 40 អ្នក ឡើង អា ហ្នឹង បាន អាច ធ្វើ រយ៉ា តែ បើ ទស្សនៈ យើង មើល ថា ទស្សនៈ ដែល ត្រឹម ត្រូវ គឺ អត់ ចឹង ទេ ទស្សនៈ ដែល ត្រឹម ត្រូវ គឺ បាន ន័យ ថា រយ៉ា នេះ អល់ឡោះ ដាក់ គេ ហៅ ថា បើ យើង យក ទស្សនៈ ដែល ជា ហ្វារឌូអ៊ីន គឺ បុគ្គល ណា ធ្វើ ក៏ ធ្វើ ទៅ អ្នក ណា ធ្វើ មស្ជីត មាន គួសា ក៏ ទៅ ទៅ អ្នក ណា អត់ ធ្វើ មស្ជីត ចង់ ធ្វើ នៅ ផ្ទះ ក៏ ធ្វើ ទៅ អា ហ្នឹង វា អត់ មាន ជា បញ្ហា ទេ តែ គ្រាន់ តែ ថា ខិលាស ឧឡាម៉ា ក្នុង មាស្អាឡា ហ្នឹង គឺ 2 ទស្សនៈ ហ្នឹង ហើយ ទី 1 ទស្សនៈ អ៊ីម៉ាម ហានាហ្វី និង ហាំបាលី គឺ ត្រូវ តែ ធ្វើ នៅ កន្លែង ជួប ជុំ ហើយ ចំនួន ហើយ ហ្នឹង ចំនួន ដែល ត្រូវ កំណត់ ហើយ ហ្នឹង លក្ខណៈ លក្ខខណ្ឌ ត្រូវ តែ អ្នក ដែល នៅ នឹង កន្លែង មិន មែន ជា អ្នក ធ្វើ ជា អ្នក ចំណាក់ ស្រុក ឬ អ្នក
thưa đầm nào thì em mà tập dùng hốt đôi chân chạm y maliki là ulama tràn tiết đã có vô tham mình mình đôi chân nó tê cứ trong phơ bằng mang nhạc của bạn đấy hai thưa chỉ lệ đã phù rõ đôi chân xung nặng xin xin của bạn này đòi xa ấy đòi xa tốt nạ đồ bà imam chạm y nâng imam maliki chia kê hà ra xô la tù lý đấy chia xung nặng mọi cách à hay biết là xung nặng mọi cách đấy chia xung nặng chương sunat nát ăn chạm bách phở bờ giờ mà thế phở thì anh có ban phở pi nè bay nè mùi cầm cua xa dương nó tẹt có ban chia bị sen rồi đầu covid nè đôi chia sầm nua mình lần chỗ lại hai bữa đói tao đây xa rồi đầu covid nè bà dân là ca chụp chung nâu mà xịt rứa ca chụp chung nâu cái lại nam bộ đặt phở ở bạc bò thôi ấy anh đang dương ai sầm bạc giang chi lẽ anh ai cái chuyện bạc dương bờ dương miền bắc bồn cồn dương bồn ôn dương nó tẹt có ban nè dương phở bản năng tấu hai bờ miền mình ai dương phở mình ai tấu anh ấy à vậy đấy là nông mà thập Syafi'i dan Maliki hai chia tu sunat kontrol. Hai mui tiet ba san chia jeung tveu man men chia lakana trong tri berjamaah no lain vil vil ru ko no khong masjid jeung man ba cham sot khutbah te. Ban ni tha jeung sambayang 2 rakat ruoch hai chop hai chop jeung ot damrou oy sot khutbah te. Ko patae mien ulama mu chumnuon dae tha khutbah trong tay sốt tại anh chia tu sunat da trom trou. Tu sunat trom trou so bay ta khutbah ngai roya ni so bay ta no masjid ko ot wajib deh. Ban ta salat tusna dan ulama tha chi chi fardu in ru fardu kifayah ta sembahyang. Ri ai khutbah nang so bai ta jeung sembahyang nau masjid ru nau sahro ai men meneh rap puan ne ko sunat deh. Ban ta khutbah nang ot wajib do. Ya ustad som som kat prasah batik pe apon ta neung ka leuk lang pi robiep salat nau pteh mbaing mi ni na hai ko vien bong bon yeung comment su bong slash mamat Saleh Muhammad kot su tha ta jeung man sembahyang ban te no pe samai covid ni jeung man sembahyang ban te no pe samai covid ni ban tha samai covid ni ke jeung at tau masjid te tha yo at sembah no teh ko yo at sembahyang ban ai te su sam che prap ko tha tiet jeung doi lan je me jeung ban te tha ba jeung jong tosna roba imam syafi'i hae jeung jong tosna roba imam syafi'i nang maliki ban nei tha jeung at sembahyang ko ban dae pi pro ve che sunan mo akka sunan muakkat do che puah ngai arafah do che sembahyang qiyamul lail tahajjud anang ban ni ba jeung tveu alhamdulillah lo ban pa la pro pe da sunat muakkat sunat hai thaem pi leu lo anang ha sunat muakkat tae ba jeung tosna roba Abu Hanifah hai che ka chreuh reuh roba Shaykhul Islam Ibn Taymiyah ning bin ning Sheikh Ibn Baz che dam nang kot ha wajib alal ain wajib alal ain ban ni tha fardu ain to leu krup bukul neak na ar sembahyang dosa so pai sembahyang covid sumbai semai covid ya kri kul sumbai semai covid at ai to sembahyang no masjid ban ke anunyat ai sembahyang no teh ta hai sumbai ta majlis ifta no masjid no urdun no saudi ciri ro chnam dal bontop pi chnam covid hai nang ke puok kot taeng ta chen chi lakana fatwa dambai oi ne islam nang sembahyang roya no tam teh doi la tha jeung robiep sembahyang roya tam teh doi ta jeung sembahyang no masjid jeung quran na khau khnea man chang baich khutbah ta panang teh hai ri ai ba san chi tosna roba imam ahmad mazhab hanbali ke fardu kifayah fardu kifayah ban nei tha mịch ban nei tha ba san chi nau phum masjid jeung chi tu tau tveu ban jeung ruoch khluon tae ba san chi ke at tveu nok nok khnong chi lakana ruom nau nau leu masjid te jeung no teh rin khluon ko trou tveu dei pro jeung man dang tha neak datai tveu ruoch ko ot fardu kifayah ban nei tha damnang chi hakam chi ai nang tveu nau masjid teng mul ban jeung ot tau nei ruoch khluon tae chi lakana alau nei covid ot mean pina tveu ban te cheng jeung man dang tha ke tveu cheng ban nei tha tam pi tosna ulama teng hambali teng hanafi fardu in fardu kifayah ni ke trou ta tveu lakana nau teh ko trou ta tveu dae tae ba jeung tam tosna jumhur do che knok knok mazhab syafi'i nang mazhab imam maliki ke man ba cham tveu te ban nei tha sunat muakkat ni jeung jak lek ko ban dae tae pa nang som khan away dae ustaz chang phdam phya pe pon teng masalah ni tae tau sembahyang ឬក៏អត់ហើយបើអត់យ៉ាងណាដែរអ្វីដែលជាការជ្រើសរើសតារជារបស់ស្ដាយយើងហៅថាការជ្រើសរើសការណែនាំទៅដល់មិត្តអ្នកស្ដាប់យើងតើគួរធ្វើយ៉ាងម៉េចជាលក្ខណៈសង្ខេបជាទស្សនៈបាឡិនហើយក៏ជាការជ្រើសរើសរបស់ឡិនតាំងពីយូរមកហើយបន្ទាប់ពីយើងដឹងទស្សនៈឧឡាម៉ាខ្លីឡាគ្នានោះគឺលិនកាន់ទស្សនៈកដាលទស្សនៈកដាលបាននិយាយថាទស្សនៈមាសាប់ហាំបាលីគឺហ្វរឌូគីហ្វាយ៉ាបាននិយាយថាម៉េចបើសិនជាដូចរាល់ឆ្នាំអត់ទាន់មានកូវីដមានធ្វើនៅតាមមជ្ឈដ្ឋានធ្វើនៅតាមសោះរកតាមទីកន្លែងវាលណាតាមអីហ្នឹងអ៊ីនសាអល់ឡោះអ្នកដែលអ៊ូហ្សូរអ្នកដែលអ៊ូហ្សូរគាត់មិនមានលក្ខណៈថាមិនទៅដោយសារមានបញ្ហាឬក៏មិនទៅដោយខ្ជិលអ៊ីនសាអល់ឡោះគាត់រួចខ្លួនអាហ្នឹងបើលក្ខណៈមានធ្វើជាត្រង់ទ្រីតំណាភូមិ
តែបើសិនដូចសម័យកូវីដនេះដែលអត់មានច្បាស់លាស់ថាអ្នកណាមួយធ្វើនេះទស្សនៈរបស់លិនគឺត្រូវតម្រូវឲ្យតាមផ្ទះរៀងខ្លួនធ្វើទៅយើងធ្វើម្នាក់ឯងធ្វើជាមួយប្រពន្ធកូនយើងធ្វើអីតាមរៀងខ្លួនទៅអាហ្នឹងទស្សនៈរបស់លិនត្រង់តែសម្បាស់យ៉ាងដោយមិនចាំបាច់សួរសម្បាស់មិនចាំបាច់គាត់បាស់ទេសម្រាប់ពីរកអត់ចប់គឺចប់ហើយដោយសម្បាស់យ៉ាងនោះមកសិតចឹងយ៉ាអរអរហាមឌីលឡាយ៉ាអកូចាងសង្ឃឹមថាបងសលេះអាចកាត់យល់បានអ៊ីនសាអល់ឡោះអឺយើងទុកពេលឲ្យអ៊ីសាយូសសម្រាប់យីសិនផឹកទឹកផឹកអីសិនតោះនៅមានសំណួរជាច្រើនទៀតមានសំណួរជាច្រើនទៀតដើម្បីជួលមកដើម្បីឲ្យសាជួយដោះស្រាយគណៈពេលនេះយើងជួបអ៊ីសាមិនសូវបន្តទៀតអ៊ីសាប្រហែលជាអត់តន់ដេកលក់ទេណាយ៉ាអ៊ីសាយ៉ាពេលប៉ុនទៅនឹងអាដាបនៅថ្ងៃរយ៉ាណាមុននឹងឲ្យឧស្សាហ៍បន្តនៅសូមអាននៅខមមិនរបស់បងប្អូននេះមួយហើយវាអាចនឹងតាក់ទងទៅនឹងអាដាបនឹងការ secure thon ថ្ងៃរយ៉ាដែរម៉ាសាលីគាត់សួរថាសាឡាមអាឡៃគុំជីទូតយើងសង្កេតឃើញថានៅថ្ងៃរយ៉ាចូលមកដល់សាសនាអ៊ីស្លាមតែងតែធ្វើការសូមអាគ្នាទៅវិញទៅមកចឹងណាសូមអាគ្នាជាអាដាបថ្ងៃរយ៉ាចឹងទៅសំណួរក៏សួរថាបើយើងសុំអាហ្វនោណាម្នាក់ហើយគេនោះមិនបានមកអាហ្វឲ្យយើងតែយើងមិនបានប្រាប់អំពីកំហុសជាក់លាក់របស់យើងទៅកាន់គាត់នោះទេតែយើងអាចរួចផុតអំពីកំហុសដែលយើងធ្វើចំពោះគាត់ដែរឬទេសាស្ត្រអាចស្ដាប់បានទេសំណួរហ្នឹងយ៉ាយ៉ាហមយ៉ាអឺអ៊ីនសាអល់ឡោះបើសាស្ត្រយល់សំណួរនេះហើយអាចស្ដាប់បន្តនៅចំណុចរបស់សាស្ត្រទៀតហើយឆ្លៀតដោយសារវិជូលសាច់រឿងហ្នឹងជាឱកាសឆ្លើយសំណួរនេះផងតោះតោះសាអញ្ចឹងអេអัลฮัมឌុលឡាបើចឹងមុនអំពីការបកស្រាយសំណួរខ្ញុំចង់ប្រាប់អំពីខ្លះខ្លះការងារចាំបាច់ទៅធ្វើថ្ងៃរយ៉ាដោយសារលើមុនគឺពេលវេលាដែលឲ្យមកវាខើដោយអ្នកសម្របវិញមិនអាចអនុញ្ញាតឲ្យខ្ញុំបន្តឲ្យចប់អំពីសិលធម៌ក៏ដូចជាអ្វីដែលគួរធ្វើនៅក្នុងថ្ងៃអេតអញ្ចឹងគណហាយើងឲ្យដឹងអស់គ្នាថាអ្វីខ្លះដែលគួរតែធ្វើអ្វីខ្លះដែលមិនគួរធ្វើអញ្ចឹងអ្វីដែលគួរធ្វើគឺបងខ្ញុំបានប្រាប់ហើយទី1យើងត្រូវសម្អាតខ្លួនរាងកាយរបស់យើងឲ្យល្អហើយនៅទី2ទៅហូបមុនអំពីចេញទៅរយ៉ាដល់ចេញនេះជាជាប្រកាសដែលសុនណាស់ណាប៊ីសឡោះអាឡៃវ៉ាសឡាំហើយនៅទី3គឺយើងឲ្យយើងទឹកគបៀរហើយលក្ខណៈទឹកគបៀរយើងបានដឹងហើយដូចជាយើងធ្វើកន្លងមកនឹងលក្ខណៈទី4បានន័យថាយើងត្រូវតាស់នេះអះគ្នាយើងត្រូវតាថាត្រូវទូអើឲ្យគ្នាក៏ដូចជានៅស្វាគមន៍គ្នាក៏ដូចជាផ្ដល់សេចក្ដីសុខស្ងាត់ឲ្យគ្នាទៅវិញទៅមកដោយវ៉ារិតអំពីដែលនាំមកអំពីបណ្ដាសាហាបនាប៊ីសឡោះអាឡៃវ៉ាសឡាំយោតាមអានជូបេរអ៊ីប៊ីនអានជូបេរអ៊ីប៊ីនសៃដគាត់បានបញ្ជាក់ប្រាប់ថាមួយចំនួនសាហាបនាប៊ីសឡោះអាឡៃវ៉ាសឡាំនៅពេលដែលពួកគាត់បានជួបគ្នាតែងតែគឺនៅពូលពាក់រកគ្នាថាតកបលឡោះមីនណាវ៉ាមីនកាតកបលឡោះមីនណាវ៉ាមីនកានេះគឺជាហៅថាពាក្យសម្ដីដែលគួរតែនិយាយរកគ្នារវាងអ្នកអ៊ីស្លាមអ៊ីស្លាមនៅថ្ងៃរយ៉ាយ៉ាហើយនឹងចំណុចទី5គឺដែលសំខាន់គឺជូនពរគ្នាចឹងចំណុចទី5មួយទៀតដែលសំខាន់ដែរគឺដល់ពេលដែលទៅធ្វើថ្ងៃរយ៉ាគឺយើងត្រូវតែងខ្លួនពាក្យនៅសំលៀកបំពាក់ដែលល្អសំលៀកបំពាក់ណាដែលល្អបំផុតសម្រាប់យើងគឺពាក្យហ្នឹងថ្ងៃរយ៉ាហ្នឹងបើចឹងមើលទៅតាមអ៊ីប្នូអ៊ូម៉ារក៏ដូចជាណាប៊ីសឡោះអាឡីវ៉ាសឡាំគឺពួកគាត់បានត្រៀមនៅសំលៀកបំពាក់ដោយឡែកសម្រាប់ពាក់ថ្ងៃអ៊ីតថ្ងៃរយ៉ាអញ្ចឹងហារ៉ាអញ្ចឹងបាត់ឧឡាម៉ាហ្វេកោះឧឡាម៉ាមួយចំនួនគេអ៊ីស្ទីហាដែលគេយល់ឃើញថាការពាក់សំលៀកបំពាក់នៅថ្ងៃរយ៉ាគឺយើងជាយាមជ្រើសរើសសំលៀកបំពាក់ណាដែលល្អថ្មីសម្រាប់យើងដើម្បីចេញទៅថ្ងៃហ្នឹងណាចេញទៅថ្ងៃរយ៉ាថ្ងៃដែលជួបជុំហ្នឹងជាមួយនឹងប្រើគ្រឿងកោបឲ្យបានសំរម្យដែលនៅទីនោះអានឹងគឺដែលសុនណាស់ដែលជាកតាបដែលជាការងារដែលត្រូវធ្វើនៅថ្ងៃនៅថ្ងៃរយ៉ាហើយនឹងទីចំណុចមួយទៀតគឺទី6បានន័យថាយើងត្រូវឲ្យជំរឿសរបស់យើងគឺពេលទៅរយ៉ាសំញ៉ាងរយ៉ាផ្លូវមួយឲ្យយើងត្រឡប់វិញផ្លូវមួយផ្សេងទៀតហ្នឹងអ៊ីខ្ទីឡាហ្វុតតូរុកហ៎ឬក៏មូហ្វមូខាឡាហ្វាមូខាឡាហ្វាអត់តូរិកគឺយើងត្រូវតែបដូរផ្លូវហ៎បដូរផ្លូវការទៅបង្ហាទៅសូឡាតរបស់យើងនឹងការត្រឡប់មកវិញបើថាផ្ទះយើងអាចមានផ្លូវផ្សេងយើងអាចទៅផ្លូវខាងស្ដាំមកវិញផងវិញមកនេះជាសុណាហ៍ណាប៊ីយ៉ានេះជាសុណាហ៍ណាប៊ីសុឡឡាឡាណាប៊ីអីគឺគាត់តែអ៊ីខ្ទីឡាហ្វគាត់តែអាការបដូរផ្លូវរបស់គាត់ហ្នឹងអញ្ច
chẳng hay cái bát mấy cái sú ta hát đấy mà sú lát thôi chẳng và ta bật đọc ca chẳng gì thà ní cứ chế bằng hai những tiếp rung rưng của mọi Islam tàu lừa bần đà phù Yahudi có đôi tàu bần đà này đại bạch trang mọi Islam thá Islam có cỏ tràn cứ đà ở cổ kích cổ kinh ở vòng hai nó ngay in đằng nhờ hay nó chẳng nói mùi tiết cứ đà bẹp bó nào vậy là cổ phơ nó ngay sơ tà cỏ trâu chiêm sơ tà cỏ tàu lưu phù cỏ rõ cô gầm prìa cô gầm prìa nẹ kre cỏ nó ngay rõ giá nàng chẳng bàn hà ca mong ca sơ tà cỏ ni ai cứ chia sun na Rasulullah sallallahu alaihi wasallam Rasulullah chum rung no pe dal kra ampi sumyang raya hai kra ampi salat raya hai Rasulullah tai nai pandam am bandal pu sahabat sahabat krai mo Nabi sallallahu alaihi wasallam bandal kat pi muk bandal sahabiat bandal sahabat sai sai ning Nabi ban prab kot ya ma'syaran nisa tasaddaqna pe nu Nabi ko ban nijei to kan bandal pu niang satrai ning ke oi sedekah nước sau bệnh chạy thang ngay rồi ya ấy nên cứ ngay đại dương trâu chia riêng sẽ coi bàn trả đời lái cứ sệt tay đàn đó sệt tay phun miên hạt đi đời lái đàn là bi sờ lo hoài lịch lắm chùm rồi nhọn sệt tay sốt có đời xa là sụt lo sờ lan thác nhom bàn khơi phụ niềng phe cha nọc non nó rộ nọc non nó ra cả về nước xa miên ấy nè miên miên là bây giờ cùng nó phụ quát bàn su tha hay là bây giờ là sụt lo về nước là bi cơ bản á trải thác đời xa tái ấy muốn hai bàn nào cả trả ơn đời xa sắc phạm pi mùi hại cứ là sa ắt tàu cướp bắt đầy luôn ảnh cứ gọi là sa mọt là sa mọt nó là sa đẹp ca gì mùi nữa bắt đầy hà thái là bắt đầy cứ sa mọt này ắt cướp mình rê to hà thái là nó ác chiến nữa tại mình rê to chúng ta bắt đầy không thực ca tận ngay còn lâu tại mình prom chúng ta ban tích cực khăn ban mình ban cực khăn ấy chẳng tàu anh nói sa mùi hại thì sẽ chú là cả chẳng được không hát phong này cứ được không ai rồi giờ ít cứ là sốt sốt chùm rồi sốt cỏ ở miền tây nông thôn này nè, đây cứ khắc khắc hàng pí, sờ là thô ở đồ kho đồ chia càng ngày chậm bạch, rồi còn càng ngày cua đường thôn ngày rồi già, đây này, nếu bẹp con nâng sùng phu đã còn hà tang tay xong mà áp, ustad, mày mình bong cô nhé con ban đá, lần salam alaikum, ustad, sùng lô mấy lần ăn khóc nè, bong cô nhé con ban prab ăn khóc sau đó có cho vậy tha dương sông mà áp như tôi bị tầm mò rồi nhé hay đặc biệt là sông mà áp hay khơi tha hay kê nút ban mà áp ở dương hay vậy sông mà áp như thế làm áp ở hương tầm bình tầm mò còn té giờ là ban sai tranh đầu cổng ho dương che sai là prap kê tê dương thư khó ai được có thọ gì đáo giờ ban gì sai sao người chẳng thế này còn là sông áp gì tu tấu kê mà áp ở dương hay ta dương luôn thua này là tê nên sầm lại ละจังยาโอเคจังบ่บัดลือให้ถามเอ้ยเอาไว้ละนุกมารับสัทธาของយើងจังเปียปอนนังการสมาอัฟจังการสมาอัฟរបស់យើងប្រសិនបើយើងខុសនឹងពាក្យសម្ដីដែលនិយាយពាក្យប៉ុណ្ណឹងការនិយាយដើមពាក្យប៉ុណ្ណឹងការវាប្រហែលអីចឹងទៅចឹងយើងសុំថាមកអាបសុំអាលិនផងទាំងខាងក្នុងខាងក្រៅរាល់ការខុសស្គងរបស់ខ្ញុំទៅលើអ្នកអត់បញ្ជាក់ថាអីអីទេអានឹង ក៏ប៉ុន្តែប្រសិនបើពាក់ព័ន្ធនឹងការយករបស់គេពាក់ព័ន្ធនឹងហក់របស់គេហក់យ៉ាងម៉េចទៅថាយើងយកលុយគេអត់សងគេឬក៏យើងលួចរបស់គេឃើញទេហើយមកសុំមកអះគេហ្នឹងគឺយើងសុំមកអះជាមួយចាំបាច់ត្រូវត្រឡប់ហក់របស់គេទៅឲ្យគេវិញយ៉ាយ៉ាពាក់ព័ន្ធនឹងឌូសាធំធំពាក់ព័ន្ធនឹងកំហុសធំធំពាក់ព័ន្ធហ្នឹងហើយពាក់ព័ន្ធឌូសាឲ្យដែរយើងទៅអះមកគេផ្សេងហ្នឹង wallah ta'ala alam អ្វីដែលយើងថាយើងសូមអាគេហ្សហិតបើទិនទាំងអស់ហ្នឹងគឺគាត់មកឲ្យយើងពាក់ព័ន្ធយើងបាច់ចាំលៀតទៅដាងគ្រប់រឿងទេឃើញទេប៉ុន្តែប្រសិនបើអ្វីដែលពាក់ព័ន្ធនឹងហក់គឺយ៉ាងម៉េចយើងទៅយ៉ារុកគុលហក់គឺទៅបំផ្លាប់ហក់របស់គេទៅឲ្យចាស់គេវិញវ៉ាឡោះតាឡាអាឡាមយ៉ាអរគុណច្រើនណាស់សាយ៉ាអល់ហាំឌូលីឡាអរគុណច្រើនណាស់សាដែលធ្វើការបកស្រាយយ៉ាងក្បោះក្បាយហើយ បងប្អូនយើងមានសំណួរច្រើនណាពាក់ព័ន្ធទៅនឹងការចាក់សកាត់វិត្រាសអីជាដើមប៉ុន្តែខ្ញុំសូមអធិស្ឋានផងដែរខ្ញុំចង់បន្តកម្មវិធីដំណើរការពាក់ព័ន្ធនឹងថ្ងៃរយៈនេះឲ្យចប់សិនហើយវិលមកងាកឆ្លើយនឹងសំណួរបងប្អូនទាំងអស់អ៊ីនសាអល់ឡោះខ្ញុំនឹងអានសំណួរមួយមួយដើម្បីជួយវាគ្មិនរបស់យើងឆ្លើយទាំងអស់ប៉ុន្តែពេលនេះគឺយើងនឹងជួបវាគ្មិនយើងបន្តទៀតហើយឧស្សាហ៍មហាត់គាត់កំពុងជាយាមហើយមិនដឹង
ទៅទៀតពាក់ព័ន្ធនឹងសាឡាត់អត់ទាន់ចប់ទេ
quật tha xà rọ đầm râu ở dương sốt asala tuja mi ah nọc nong sâm bài giang rồi già từng tí muốn nong sâm bài giang rồi già từng tí anh ấy chỉ biết sâm đây to rồi bác imam ashafi trước bao giờ mưa cái này nắng ban đấy tha bao giờ tha ô khi nhom ta mà ashafi tha bận năng ba này asala tuja mi ah hai sâm giang đâu còn ta bao giờ cái lấy mưa sọc dương asala tuja mi ah mi yau mi lai dil fitri rahimakumullah ai chứ khô hai tuần nào tuần này tiết anh nâng dìa đặc biệt nâng bờ lâm tam ở vậy là sao chứ cứ anh miền vật nóng nóng kita bảo bảo imam chef imam chef ID tại bờ sân chim miền nóng nóng cà riên cái đồn ta dương tọ tọ dương riên anh nâng dương ở đằng này còn tại bờ tam lần mơ nóng nóng cút túp kita kita đá tầm na mà rộng bằng là chef ý cứ anh miền tế đá imam chef ý miền thèm được này imam chef ý đã tha cho rõ ai azan អស្សឡាទុយ៉ាថាតែប៉ុណ្្នឹងរីអែបើសិនជាទស្សនៈនៅត្រូវឬមិនត្រូវយើងក៏លេខទៅមើលទស្សនៈទូទៅដែលមានតាំងពីហាឌីសណាប៊ីមានតាំងពីអាសរបស់អ៊ីបនុអាបាសមានតាំងពីអ៊ីជម៉ាអ៍របស់អ៊ូឡាម៉ាអ៍មាសហាប់ទាំងអស់តែម្ដងនៅក្នុងមាសហាប់ទាំងអស់តែម្ដងគឺអត់មានអាសានហើយក៏អត់មានអ៊ីកមាត់នៅក្នុងសូឡាតរយ៉ាដែរគឺចាប់ដើមភ្លាមរៀបសាប់ហើយអស់តាក់ទិបយកតែម្ដងអានេះសុនណាដែលវ៉ារិតពីណាប៊ីពីស
nih awet dah lihat cang lihat lah. Semdua ya, apa nak satu Yusof ni ya? Ya ya panang ya. Insyaallah yang nung cukup saat bertolit. Jika kita usah bahan bok serai jalan hai hai pisah. Awai dah yang lop cukup bertanya nung sok mai bah jeng tai. ទទួលថាអាម៉ាលតាមមហាបអ៊ីម៉ាមសាហ្វអ៊ីចឹងហើយក៏ប៉ុន្តែគ្រាន់ថាដូចតែស្ថាប័នលើកឡើងអញ្ចឹងសូណាត់អស-សាឡាទូជាមីអះអានេះគឺជាសេចក្តីប្រកាសដើម្បីបញ្ជាក់ថាស្បះយ៉ាងអីគេជាម៉ាអះគ្រាន់តែពួកគាត់ថែមអស-សាឡាទូជាមីអះមីយ៉ាមីលអ៊ីឌីលហ្វីតរ៉ៃហ្មគុមុលឡោះហើយមានបន្តហើយមានលហ្គូហ្នឹងហ្នឹងអស-សាឡាទូឡាអ៊ីឡាហ៍អិលឡោះហើយបអូបែចឹងទៅយ៉ាមានទៀតហ្នឹងអាហ្នឹង
ធម្មតាយើងសារឆ្លងកាត់ហើយពិសេសពេលកាន់ដំបងឡាមីមបត់អីហ្នឹងប៉ុន្តែដោយសារតែការស្រាវជ្រាវសិក្សាច្បាស់លាស់ទៅគឺថាទាំងនេះគឺជាប្រពៃណីទំនៀមទម្លាប់ដែលយើងអាចនិយាយបានថាมันមាននៅក្នុងសុណ្ណះនប៊ីសល្លោះអាឡៃហ៊ីសសាឡាមទេយ៉ាឧស្តាតប្រហែលជាឧស្តាតមូហាម៉ាត់មិនបានចូលរួមទេអញ្ចឹងបន្តជួបឧស្តាតមកសួរបន្តិចឧស្តាតអាចពាក់ព័ន្ធទៅនឹង អ៊ីនសាឡោះសំណួរដែលបងប្អូនបានចូលសួរពាក់ព័ន្ធនឹងសកាត់ត្រាឬក៏អ្វីហ្នឹងសតកោះថ្ងៃរយ៉ាពាក់ព័ន្ធទៅនឹងប្រធានបទយើងឆ្លើយជូនឥឡូវនេះហើយពាក់ព័ន្ធនឹងសកាត់ឯហ្នឹងគឺអ៊ីនសាឡោះយើងនឹងចង់មកវាមិនរបស់យើងទៅពីរូបនឹងធ្វើការឆ្លើយជូន ឥឡូវគឺយើងអាចបង្វែរសំណួរនេះជូនសមាសួតសារពាក់ព័ន្ធនឹងអ្វីដែលឧស្សាហ៍បានលើកឡើងមិញក៏សួរថាតើការសន្តិកោះថ្ងៃរយ៉ាថតបង្ខំគឺឌូសាណារទេយ៉ាប៉ុន្តែមុននឹងឆ្លើយនឹងសំណួរនេះឧស្សាហ៍មកឆ្លើយបន្តអ្វីដែលចង់សួរផងដែរនៅពេលដែលឆ្លើយសំណួរដែលនឹងសួរហើយគឺជ្រាបដល់ការជួលទៅដល់សំណួររបស់គាត់ផង ពាក់ព័ន្ធទៅនឹងការសាឡាឬក៏អាដាបនៅខែរយ៉ាយើងឃើញថាមានការចងល់បង្ហាញមួយចំនួនដែលពាក់ព័ន្ធឲ្យឧម័រឥស្លាមទៅប្រុសរស័យចេញទៅប្រុងពៀតទៅកន្លែងរយ៉ាតើទិដ្ឋភាពនេះឧស្សាហ៍អាចជួយបង្ហាញបានដែរឬទេពាក់ព័ន្ធទៅនឹងទិដ្ឋភាពនៃទិដ្ឋភាពអ៊ូអរនៅខែរយ៉ាដែលស្ត្រីចេញទៅសាឡាអេតនៅកន្លែងទីវាលដែល អ្ហាកាជំងល់បើយើងលើកឡើងអំពីមតិឧឡាម៉ាគឺវាមិនចប់ទេក្នុងការខ្លាប់តែយោបល់របស់ឧឡាម៉ាមតិមួយចំនួនថាអញ្ចឹងមតិមួយចំនួនថាអញ្ចឹងក៏ប៉ុន្តែបើយើងក៏លើកមកទល់ទៅសុណ្ណះនប៊ីសល្លោះអាឡៃវ៉ាសាឡាមនប៊ីសល្លោះសាឡាមគឺគាត់ជំរុញគាត់ជំរុញឲ្យសូឡាតរយ៉ានឹងសូឡាតអេតអេតឥលហ្វីត្រីអ៊ីដអតហានឹងគឺជាលក្ខណៈចេញទៅមុសល្លា
Jeng Rasulullah sallallahu alaihi wasallam khnong riyea pel dae lok ban salat id leuk khvah 9 dong dae Rasulullah sallallahu alaihi wasallam ban bu hai na salat nang keu Rasulullah karanei cham bach dae kwat tveu nou khnong masjid loh tra mien darurah keu phiek chrang Rasulullah sumyang keu nou khang krau teang os nou viel tae mdong hai Rasulullah sallallahu alaihi wasallam ban bencheak nong hadis chrang tha umirna umirna maneha oke ban prah dol puok yeung mane Rasulullah ban prah oy chen ning tieng boroh tieng satrey tieng khmeing tieng chah ara awa ik ma chi khmeing dael dol ayu hai kraom ayu untik keu chen tieng os tau konlaing salat id rohot dol satrey dael mien adau ko chen dael cheng ban nei tha mich ban nei tha keu ka salat id robos nabi sallallahu alaihi wasallam keu musalla nou vil nou viel dai man men piak pon nang masjid pru person ba masjid at aich chol ban ni nai men het eh nai men het ni at sanyang keu chol ban te masjid cheng Rasulullah sallallahu alaihi wasallam hikmat ye het phal do thom theng dai Rasulullah sallam oy satrey nang khmeing cheng os ko la hung eng kong nom khnea tau cheng tau viel tae mdong viel lekhana salat id cheng ba nai tha sunnah Rasulullah Rasulullah sallallahu alaihi wasallam lok ban chumruñ oy sahabat cheng tau ti muoy chdap sankrakatha robos imam dambei ka rumlek da teun nai nuom khnea muoy chumnuon dae piak pon ngai roya ve piak pon ngai roya chumkal ne khlas tveu khos pi roya islam kot sit okas ne ngai roya nang dae kot totuol ban riski pi khang ne khang boh mo chumkal kot yok tau tveu ka tu ka kot chneak kai kroy panta ban pdal zakat tau ban ai tau ko oy kot mien chumkal chneak okas kot tveu reum sei he tae man lo chang hai ban oy tau musalla ngai roya nang keu dambei sdap no khutbah robos khoti chang hai ban no khnom mat tha ban skot mun tu bai tha muoy chumnuon tha khutbah nang vi men chea wajab panta banda sahabat nabi keu rom chan sdap khutbah tang os at cheng tana te pu kol dau ni che kol dau muoy dambei rumlek na teun nok knong ngai roya i umat islam tang os chang ban ni umat islam tang os cheng ka cheng tieng khmeing tieng chak tieng satrey hai kom phot lom tha cheng to masjid cheng to musalla tau kon laing viel dambei samlang roya samyang roya keu dau laik thveu samlap nang roya mong panta ba yeung trot to mazhab veng to mazhab prosan roya syafi'i yeh laik syafi'i muoy imam syafi'i ko tha ba san masjid jamia masjid jam yang thom tuliy alang ko tha afdal yang masjid yang masjid ba wa thom tuliy hai pasat ba masjid jumiat afdal novel alang ko wa lap pa nang ai abai ajol ya hai pe pon nang sunu dai ku rom li tha su tha mai men sunu ustad ban leung la pe ka sadaqah ko kai roya chang men la sdam yang ko su tha ba sadaqah thot ba ha ai nang tha tu sa de ko ot chang na ya ya បាទនិយាយឲ្យចំថាធម្មតាសម័យនេះយើងស្ដាប់សម័យថតយ៉ាប្រហែលថតអត់អស់ចិត្តឯលំមោះដៃអស់ចិត្តយ៉ាយ៉ាអញ្ចឹងបើយើងក៏លេចមើលទៅការថតរូបថតរូបអញ្ចឹងក្នុងលើបំណងអ្នកដែលធ្វើបំណងអ្នកដែលធ្វើណាអ្នកដែលធ្វើសិទ្ធកោះហ្នឹងតើគាត់មានបំណងអីប្រសិនគាត់ធ្វើហ្នឹងគឺលិលាដើម្បីអល់ឡោះហើយលុយបន្តខ្លួនរបស់គាត់លុយបន្តខ្លួនរបស់គាត់គឺអត់ចាំបាច់គាត់ទៅថតបោះឲ្យឃើញទេប៉ុន្តែប្រសិនបើគាត់នៀតគាត់ថាគាត់ថតបោះដើម្បីទេសយៈដើម្បីលើកទឹកចិត្តឲ្យអ្នកផ្សេងធ្វើដែរដើម្បីគាត់ធ្វើជាគំរូណាគាត់ធ្វើជាគំរូដើម្បីឲ្យអ្នកផ្សេងធ្វើតាមគាត់គំរូគឺនឹកគាត់នៀតអៀខ្លោះរបស់គាត់ហើយប៉ុន្តែគាត់ចង់ធ្វើគំរូនៅទីឲ្យនោះអ្នកសន្តិកោះក្នុងថ្ងៃរយ៉ាអាហ្នឹងអ៊ីនសាអល់ឡោះអឺទៅសង្ឃឹមថាអត់មានបញ្ហាអីទេប៉ុន្តែអាហ្វដលAfdal trong ka sat ta ko teang os keu kom banhai ke khom chang ngai bae wong chok nang tik mai nang oi sop thai ni jeung oi umat islam bae jeung hun ha khu prum dae khu prum dae knong ka thot rup khu prum dae knong ka thot rup ba nei tha chung ka ya pon ra ka hu kom thot sa ya ah knong ka hu kom thot rup pu hu khot rup bi mat dang ha ulama at na okas oi te ulama ba okas tha thot rup nang luoh ka tae do ru roh ka chap bach baphot vi thot tu tat sinyan ban ថតទើបប៉ាសពតអីទាំងអស់ហ្នឹងបានថតបានហើយឧឡាម៉ាថាដរស់នោះមួយទៀតគឺយើងទទួលអំណោយពីក្រៅប្រទេសអំណោយពីក្រៅប្រទេសមកអ្នកមូតាបារិយអ្នកដាក់ផ្ដល់អំណោយយើងចាំមករូបថតដើម្បីហាត់ទៅ
ឲ្យឃើញជាក់លាក់ថាយើងបានធ្វើមែនអញ្ចឹងតាមពិតដែលអ្នកខ្ញុំផ្ដល់ទំនុកចិត្តតាមពិតដែលយើងចឹងយើងធ្វើប៉ុណ្ណឹងអញ្ចឹងអត់ចាំបាច់យើងទៅបង្ហោះនៅ អត់មានតើតោះតោះរូបអត់មានចាំបាច់អត់មានដរូរស់ឲ្យទាំងអស់ដរូរស់ជូនបាយការអត់មិនចាំឧបត្ថម្ភអ្នកឧបត្ថម្ភគេចង់បានអីផ្ញើនឹងឲ្យគេទៅចប់ហើយឃើញទេតើយើងធ្វើវាហូបប៉ុន្តែអ៊ីនសាអល់ឡោះប្រសិនបើយើងនៅក្នុងនេះរបស់យើងប៉ុន្តែកុំឲ្យហូបព្រំដែនណាហូបព្រំដែនរបស់យើងចឹងហើយជូនការគាត់ជូនការរបាយការណ៍គាត់ផ្ញើឲ្យណាមួយទៀតគាត់បន្តថតដើម្បីហៅថា ដើម្បីឲ្យមនុស្សហ្នឹងចាប់អារម្មណ៍ងាកមករកការបរិច្ចាគធ្វើតាមនេះដើម្បីញ៉ាំឲ្យមនុស្សហ្នឹងចេះជួយទេបរិច្ចាបានច្រើនណាស់ណាគាត់ថាបានចេះជួយបរិច្ចាអានគុណមួយរបស់សហហ្នឹងសាយទៅលើការនេះរបស់សហក៏ប៉ុន្តែអ្វីដែលនាពីសុលសម្បត្តិបញ្ជាក់នោះហ្នឹងសោះហេដល់ច្បាស់ហេសពអាទុនយុរិលមូលឡោះហ្នឹងប្រមូលប្រពលក្រុមដែលបានជាប់ខមកលោករស់ហ្នឹងគឺមួយអំពីអំពើហ្នឹងគឺអ្នកដែលយងសឹកអ្នកដែលចាយ
ហើយមានអាហ្វដលអស់ណាស់អាហ្វដលជាគេបងអស់អញ្ចឹងបើអាចធ្វើបានធ្វើបែបហ្នឹងអ៊ីនសាអល់ឡោះថ្ងៃក្រោយយើងបានច្រកនៅក្រោមមកលុបអារ៉ុសរបស់អល់ឡោះស៊ុបហានវតាឡាតែឡែកគឺយើងផ្ទាល់មកចាំហាយ៉ាត់ណាយ៉ាត់តែចាំបាច់យើងទៅប្រហោះប្រហាញអីគេទេអ៊ីនសាអល់ឡោះប៉ុន្តែបើយើងបែកគំរូអេតិអ៊ីខ្លោះទៅបើតាមបែកគំរូដាក់ទេដើម្បីទៅជាអានឹងវល់ឡោះតាឡាឡាមកហ្នឹងខ្ញុំថាអល់ឡោះតាឡាល
ហើយយើងមកជួបឧបនឹងឧស្សាហ៍យូសុបបន្តទៀតហើយនៅក្នុងខមមិនរបស់យើងពាក់ព័ន្ធនឹងអ្វីដែលឧស្សាហ៍បានលើកញ៉ាយើងងាកមកជួបឧបនឹងឧស្សាហ៍យូសុបបន្តទៀតហើយនៅក្នុងខណៈពេលនេះនឹងចង់ដឹងអំពីការសរសើរដោយឧស្សាហ៍បានលើកឡើងមិញគឺមានខុតបាសណា ហើយសារក៏បានលើកឡើងអំពីការសរសើរដូចហើយចូលនៅស្ដាប់ខុតបាសដូចឈឹមសុតមិញក៏បានលើកឡើងដែរអញ្ចឹងពាក់ព័ន្ធអ្វីដែលទិដ្ឋភាពដែលយើងឃើញផ្ទាល់នេះនៅក្នុងខ្សែរយៈផ្ទាល់យើងឃើញថាបន្ទាប់ពីសាឡាត់រួចគឺមានបងប្អូនយើងជាពិសេសយុវជនណាគាត់បញ្ញាប់ណាគាត់បញ្ញាប់មិនសារងាយរយ៉ាគាត់ឡើងចេញព្រុះព្រុះអស់ចិត្តពាក់កណ្ដាលហើយទៅអញ្ចឹងចង់សួរថាទិដ្ឋភាពបែបហ្នឹងឬក៏ហៅថាការងាកចេញមិនស្ដ
Chang Tun Masud ban leuk laang lan ban leuk laang truh truh piak puan nang khutbah ngai raya. Chang ulama jumhur nijey tha ka sdap khutbah ngai raya at wajib doj khutbah jumat te. Chumnoi ti 1. Chumnoi ti 2 tosna ulama Saudi doj chi Sheikh bin Baz, Sheikh Utsaimin kot jul khoen che. Chi pise Sheikh Utsaimin kot jey nong kitab Syarhul Mumti' kot nijey tha ba san na jeung pdaot to leu sambahyang to leu jeung pdaot to leu ka yo tosna ulama muoy na pya puan nang sambahyang roya ba jeung pdaot to yo mazhab Hanafi hai da tha sambahyang roya wajib fardhu ain khutbah wajib he at sdap khutbah sa anang chumnoi ti 1 chumnoi ti 2 ba jeung to yo fardhu kifayah anang khiyar khiyat ban ni tha mhech se usai min ko tha lo ve sdap ko pantae ba san chi man sdap inshallah ya sa salah ko adai dai hai ba to sna ba to sna ma sa dau ko chang teu ya ba to sna ma sa syafi da tha sunnat muakkad anang ke khutbah ke kwan ta chi sunnat sral chang muakkad tit doy sa ai doy sa sunnat muakkad tae pi reung salat te ri ai khutbah neak na chang nau ko nau neak na ko chang tau ko tau tau doy sa ai dalil rabai Imam Syafi'i lan leuk laung hadis muoy dari Imam Syafi'i rahimahullah kot ban leuk laung dan Nabi sallallahu alaihi wasallam hadis Abdullah bin Sa'ib nah kot tha syahidtu al-Eid ma'an Nabi sallallahu alaihi wasallam falamma qada shalah qal inna nakhthubu faman ahabba ay yajlisa lil khutbah falyajlis wa man ahabba ay yadhhab falyadhhab hadis ini sahih. Jeung hadis ini nomor Abdullah bin Sa'ib kot ban tha thngai muoy khnyom
Chorum sembahyang raya chimui Rasulullah sallallahu alaihi wasallam. Nau pe da sembahyang chok Nabi sallallahu alaihi wasallam ban mi pesak tha, "Elau ni jeung nak khutbah." Tapi sembahyang chok Nabi tha, "Elau ni jeung nak khutbah." Nek na hai ben chet chong nau, ai nau tau. Nek na hai ben chet chong tau, ai tau tau. Chăng kalai nang ban mazhab Syafi'i doi la tha chăng ki pisai mazhab jumhur Syafi'i nang Maliki tha khutbah chi sunnah thammada at tu sunnah mo akat tiet chăng neak na chong nau ko nau neak na chong chong tau ko tau ko pontae ba yong tam tosna robas Abu Hanifa ba san wajib sembahyang wajib khutbah hai ba njei nang nang khutbah haram doi khutbah jumat chăng a nang ve pdaot ne te leu nang chăng ban ki su anche ki su che Usaimin tha cho ba san yeung yo tosna sunnah mo akat salat sunan muakkad tae jeung sdap khutbah ko pontae jeung a nijei khne ban ot jeung Syekh Utsaimin ko chlai do lo ya nijei nong nong pel khutbah thomna ka khutbah jeung sdap kana nijei nong imam nong pel imam sul khutbah ku dosa ya ya jeung somnu ni ki suan kan Syekh Utsaimin ko chlai tha mich ko chlai tha basan jeung yo tosana robas jumhur doich imam syafi dal sembahyang che sunan muakkad jeung khutbah che sunat ko pontae basan chi neak thleak ban ne ta neak lom khluon to chou ruom sdap at tlop to teah tam avei dal nabi tha neak na chong tou ko tou neak na chong chong nou ko nou ban neak chrul khluon tha nou hai trou ta sdap basan at sdap te dusa doisa neak aing ta swiss nye nung keu rom khang dal neak datai tae basan ta jeung nou nga ba san chi jeung nau tae jeung kum tae jeung aan saphou phsein nga jeung aan saphou phsein at men nijei muoy neak na ro at men khan neak na aan saphou phsein tae aing jeung a nang Syekh Utsaimin ko tha at men chi panha ai te dai sa ai dai sa khutbah id tosna jumhur nau ta tadal te keu at ba yak bat te ya a nang sakha sumbu na nang a nang ustad je na ba long khluon na ba long khluon snap ba long chong ye tha ba chrul chi snap te hai ba chrul chi snap te hai keu trou ta snap hai mana nijei khei ban te ba san chi nijei vi pas pol dol neak da chum veng rom khan ke chang tu sa nau trong bat rom khan dol neak da tei ya ka snap khutbah ya a khun chan sa hai muoy veng tiet ya mien samnu dael su to kan ustad phong dae mien samnu to kan ustad phong dae tae tong samnu ni tae tong ta nang ustad Yusuf na inshallah an samnu chun ka pa tae samnu ve chan chang chu su to ustad ma suot dael kot su tha ta ស្ត្រី អាច ប្រើ ទឹក អប់ បាន អត់ នៅ ពេល សម្បះយ៉ាង រយ៉ា អញ្ចឹង យើង ដឹង ហើយ ឧស្តាត មកសួរ បាន លើក ឡើង មិញ គឺ ស្ត្រី គឺ ចេញ ទៅ ដើម្បី ទី កន្លែង សាលា ហ្នឹង ដើម្បី បង្ហាញ ភាព អ៊ូអ អញ្ចឹង ណា នៅ ពេល ដែល មាន មនុស្ស ច្រើន តប តែង ប្រើ ទឹក អប់ តើ ស្ត្រី អាច ប្រើ ទឹក អប់ បាន ដែរ ឬ ទេ នៅ ពេល ទៅ សាលា រយ៉ា សត យ៉ អល់ហាំឌូលីឡា អរគុណ ចឹង សម្រាប់ សំណួរ នេះ គឺ នៅក្នុង ភាគច្រើននៃ ក៏ដូច ជា សុន្នះ រ៉ាស៊ូលឡោះ ṣallallahu alaihi wasallam ផងដែរ រ៉ាស៊ូលឡោះ បាន ហាម រ៉ាស៊ូលឡោះ បាន ហាម សម្រាប់ ស្ត្រី មិន ឲ្យ ប្រើ គ្រឿង ក្អូប ចូល ទៅ ថ្ងៃ រយ៉ា ទេ គឺ ṣallallahu alaihi wasallam បានថា អត់ បាន ទេ តែ ប្រសិន បើ យើង ចង់ ប្រើ ជាង ត្រឹម មក កុំ ឲ្យ ធំ ក្លិន នៅ ខ្លួន របស់ យើង ឆាហារ៉ះ បាន ចែក ក្លិន ហ្នឹង ទៅ ដល់ អ្នក ដទៃ ចឹង បរហា យើង ប្រើ ឋាន តិច តួច ដើម្បី កុំ ឲ្យ ធំ ញើស ធំ អ្វី ដែល សម្រាប់ យើង អា ហ្នឹង ឲ្យ ឧលមៈ ថា มัน មាន បញ្ហា អី ទេ ប៉ុន្តែ បើ ថា សម្រាប់ ឲ្យ ប្រើ ដោយ បរោះ មក គឺ អត់ បាន ទេ នៅ ពី ហាម គាត់ អល់ឡោះ យ៉ា អស្ដ បញ្ហា មួយ ទៀត ដែល យើង ឃើញ ខ្លួន សូម សង្ខេប សំណួរ តិច ដែរ ដោយ សារ ពេល វេលា យើង បាន កន្លង ផុត យូរ ហើយ ពាក់ព័ន្ធ ទៅ នឹង ថ្ងៃ រយ៉ា ផ្ទាល់ យើង ឃើញ ហើយ ថា dân khơi hay thà miền Umat Islam bao nhiêu một chủng nón tại ta và can do cứ tàu Ziarah Kubur chẳng ta ca tàu Ziarah Kubur nè vì chỉ ở vây đại hữu công sở rõ tiềm tì nó thay rõ giá ở thuê đại lực tế sát xong thuê tư căn sát Yusuf dạ phát lòng dạ ở con tù nằm lý chẳng bẹp con Ziarah Kubur អានឹងគេហៅគេចាត់ទុកជាមុងកា
nong salatul Eid. Jeng ulama ulama cecerat manlek lang mungkarot mungkarot nong ngai raya met bun. Ti muai ihyaul lail. Ihyaul lail ban ida poroh pel job ngai sai raya ki mue kai khoe nya na. Job nang jeng job nang mien na mien mien sunat ura sembayang sunat tetul ngai raya. Ha kroy mo mien qiyamul lail mien keh pungruh pungruh amal amalan pel job. Anang kư khok. Đại sao mien warit pi nabi. Mien hadith muai dai warit pi nabi kư hadith do ifjiddan da mai amal ban te. Anang panha mungkarot nong ngai raya. Ti 2 pel dal chou ruom ngai raya srey pro da amien rnieng da tu masut ban leuk lang ampi ka nabi chumruj oy srey chou ruom cheng lam chang leuk lang lek khan dal ulama ban da srey dal a chou ruom tou raya ban teng teng knong masjid teng nok dal vel nang keu 2 lek khan ti 1 trou mien kalaing samrap srey lek khan ti 1 ti 2 trou al am minal ikhtilat ruk al am no minal fitnah ban nei tha selamat ampi ka fitnah fitnah mai doy no sok jeung tou kalaing vel vel sembahyang mien at mien kalaing da mien mien kalaing da ki thoe samrap srey no khang kraoy ko mata nou ta kalaing chuop no ta chuop chum neak dal a nang keu ve asou ve chou nong al am ru ko selamat ampi suvatthiep ampi ka fitnah nang te jeung ti 3 da che mungkarot no ngai raya keu zirah kubut nang hai doy sa ai doy sa zirah kubut ni tam pet dam ti nabi sasam khot ot oy umat islam tou te ដោយ សារ អី ដោយ សារ នប៊ី ខ្លាច ដែល យើង ធ្វើ អ៊ីបាដត ពី គុបូត សុំ គុបូត ពី ព្រោះ អី របស់ ហ្នឹង កើត ឡើង នៅ សម័យ នប៊ី មុន មុន សម័យ នប៊ី មុន មុន គឺ ច្រើន ណាស់ ដែល នប៊ី យើង សឡោះ ស្លាប់ ពេល ដែល គាត់ ខ្លាច ជា រ៉ាស៊ូល គាត់ ដឹង គាត់ ដឹង ថា អ៊ុម្មត មុន មុន សម័យ នប៊ី នោះ សម័យ នប៊ី ផ្សេង ផ្សេង គឺ មាន ពាក់ព័ន្ធ នឹង តូស៊ីរ៉ះ គុបូត យូ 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 សុំ ពី គុបូត ឃើញ ទេ ដល់ អញ្ចឹង បាន នប៊ី ថា គាត់ ខាត់ អំពី ការ ស៊ីរ៉ះ គុបូត គំតា ក្រោយ មក នប៊ី អនុញ្ញាត ឲ្យ បុរស ទៅ ស៊ីរ៉ះ វិញ ហ្នឹង គឺ ដោយ សារ អី ដោយ សារ ដើម្បី នឹក អាខិរ៉ាត ប៉ុណ្ណឹង ឯង គំតា បើ យើង តខស៊ីស យក ថ្ងៃ រយ៉ា ទៅ ស៊ីរ៉ះ គុបូត អត់ មាន ឆារ៉ាត ណា ប្រើ ទេ ព្រោះ ថ្ងៃ រយ៉ា ថ្ងៃ អី គេ ដឹង ឯង ថ្ងៃ រយ៉ា គឺ ថ្ងៃ សបាយ ថ្ងៃ អ៊ីត តែ មក ទៅ សបាយ សបាយ ឃើញ ទេ អា នៅ ក្នុង អាយ៉ាត កូរ៉ាន នៅ ក្នុង អាយ៉ាត កូរ៉ាន អល់ឡោះ ថា ហ្វាលយាហ្វរ៉ាហ៊ូ ហួវ ខៃរុ មីម៉ា យាជម៉ាអ៊ូន ជូន អ្នក សបាយ រីករាយ ជូន ដល់ ថ្ងៃ ដែល អល់ឡោះ ស៊ុបតាឡា ឲ្យ អ្នក ម៉ាត់ ឲ្យ អ្នក នេះ ជាង អល់ឡោះ ប្រាប់ ឲ្យ យើង សបាយ ដោយ សិលាទុល រ៉ាហ៊ីម ដោយ ស៊ីរ៉ះ គ្នា ទៅ វិញ ទៅ មក សុំ ឲ្យ តាស នេះ អះ គ្នា សុំ អះ គ្នា ដោយ យើង អត់ យក អា ថ្ងៃ សបាយ ទៅ សបាយ យក អា ថ្ងៃ សបាយ ទៅ សោក ទុក សួរ ទៅ ស៊ីរ៉ះ គុបូត ទៅ សបាយ អី ស៊ីរ៉ះ គុបូត អិលឡោះ មួយ តែ មួយ គត់ ចំណុច អនុញ្ញាត តែ មួយ គត់ ដល់ នប៊ី អនុញ្ញាត ឲ្យ ទៅ គឺ ដើម្បី ក្រៀម ក្រំ នឹក ទៅ កាន់ អាខិរ៉ាត ថា ថ្ងៃ ណា មួយ យើង នឹង ចឹង ដែរ អា នឹង គេ ហៅ ក្រៀម ក្រំ មិន គឺ ទៅ ស៊ីរ៉ះ គុបូត សបាយ ទេ ដល់ យើង យក ថ្ងៃ សបាយ ដាក់ អល់ឡោះ ប្រាប់ ឲ្យ សបាយ ទៅ ក្រៀម ក្រំ នៅ គុបូត តែ អា ហ្នឹង វា ស្អី គេ អា ហ្នឹង ជាង កន្លែង ហ្នឹង បាត់ ឧឡាម៉ា ថា មិនមែន ត្រឹម តែ ហាម ធម្មតា ឯង អា ការ ទៅ ស៊ីរ៉ះ គុបូត ថ្ងៃ រយ៉ា គេ ចាត់ ទុក ជា មុងការ៉ត នៅ ក្នុង ថ្ងៃ រយ៉ា ជា បកា មួយ ដែល មុងការ ដែល អាក្រក់ បំផុត នៅ ក្នុង ថ្ងៃ រយ៉ា ដោយ សារ ប្រឆាំង នឹង អល់ឡោះ ជាក់ ស្ដែង អល់ឡោះ ប្រាប់ ឲ្យ សបាយ បន្ទាប់ ពី យើង បួស មក ខែ ហត់ អស់ កម្លាំង ហើយ ជួប ជុំ គ្នា មួយ គ្រួសារ សាម ឲ្យ សបាយ ទៅ យើង អត់ សបាយ ទេ យើង នាំ អ្នក ទៅ ស៊ីរ៉ះ គុបូត ហេ ស៊ីរ៉ះ គុបូត កន្លែង សៅ ម៉ង កន្លែង ស្លាប់ កន្លែង នឹក អាខិរ៉ាត កន្លែង អា ហ្នឹង យើង ពិចារណា ខ្លួន ឯង ចឹង បាន ន័យ ថា ការ យក ថ្ងៃ សម្រាប់ ដាក់ កំណត់ ថ្ងៃ រយ៉ា ទៅ ស៊ីរ៉ះ គុបូត នេះ គឺ ជា បកា មួយ ដែល ខុស ឆ្គង ចាំ ថា បិត អា មិន បិត អា គ្រាន់ ចង់ បញ្ជាក់ ថា អា នេះ ជា ខុស ឆ្គង ធ្ងន់ ធ្ងរ ណាស់ យ៉ា អរគុណ ច្រើន លោកសាស្ត្រ សល់ ចំណុច ទុក ឲ្យ ឈឺមសូត ឆ្លៃ ទុក សម្ងួត មួយ ទៀត ដែល ឈឺមសូត អត់ ដេញ ណា ឯង មួយ នេះ គឺ ទិដ្ឋភាព ជាក់ ស្ដែង យើង ឃើញ នៅ ក្នុង សង្គម របស់ យើង ណា ដោយ សារ តែ ក្មេងៗ យុវជន គឺ ដិត ទៅ ក្នុង អារម្មណ៍ ថា ថ្ងៃ រយ៉ា គឺ ថ្ងៃ ដើរ លេង អញ្ចឹង ណា ក្មេងៗ អញ្ចឹង ណា ថ្ងៃ ដើរ លេង គេ ឲ្យ ឈ្មោះ ថា ថ្ងៃ ដើរ លេង អញ្ចឹង ទេ យើង ឃើញ ថា ឲ្យ ថ្ងៃ រយ៉ា ដែល តាម ពុទ្ធ អ៊ីស្លាម បង្កើត នៅ ថ្ងៃ រយ៉ា នេះ ដោយ ទួនៗ បាន បក ស្រាស ឲ្យ ដើម្បី បង្ធំ ឬ ក៏ បង្ហាញ នៅអតសញ្ញាណអ៊ីស្លាមដ៏ធំដែលមានសាឡាត់រ៉ូយ៉ាដែលមានការសុំអះគ្នាជួបជុំសៀរ៉ះគ្នាទៅវិញទៅមកអ្នករស់អត់មានតអ្នកស្លាប់ដូចសាយសុបអសាយមិញទេប៉ុន្តែអ្វីដែលឃើញថាយុវជនមួយចំនួនมันបានចាប់អារម្មណ៍ចឹងទេគឺតែពីប្រមូលគ្នាទៅកន្លែងឧទាហរណ៍ថាទឹកឈូឬក៏ទឹកធ្លាក់អញ្ចឹងទៅកន្លែងរមណីយដ្ឋានកំសាន្តដែលពោពេញទៅដោយជាការលេងឡំយើងដឹងហើយការដើរលេងនៅស្មារតីយើងបើពេលខ្លះទៅឆ្នេរសមុទ្រអីទៅ
ມັນຖ້າຊິລັກສະນະແບບນາຕິຕາອຸສາດມີການຍົນຢ່າງນາໄດ້ຈົ່ງປູຕົງເວດແດນບັນທົມໃນການສົບາຍດາເລີຍກາຍຮຸມນີທານໃນຂາຍລະຍານັ້ນຈັດຕົກຖ້າຊິກົມຮໍສະກໍຫຼືກໍອໄວດາມັນກູຫຼືກໍອາດທົ່ວຕະບານຢ່າງນາໄດ້ສາອັນຫໍດຸລິລາຂອບຄຸນຈານໃນສຸດສໍາຄັນໃຫ້ກູແຕ່ບ້ານປູຫມູ່ສະຫຼາມຂອງເຈົ້າຍັງຕົກດັກຍາໃຫ້ຍັງອໍຄະນີ້ພິຈານາພູຍັງບັງຖ້າថ្ងៃລະຍາ ថ្ងៃបន់គឺជាថ្ងៃដែលយើងឈូគុរអគុណចំពោះអល់ឡោះដាក់អល់ឡោះតាអាឡាបានឲ្យយើងអនុវត្តជ័យជំនះដោយបំពេញកាតព្វកិច្ចបានមួយខែពេញអញ្ចឹងអល់ឡោះតាឲ្យថ្ងៃហ្នឹងសុបាយឲ្យយើងសុបាយអញ្ចឹងការសុបាយទៅសុបាយមានហេតុមានផលមានព្រំដែនរបស់វាអញ្ចឹងអ្វីដែលសង្គមសារ៉ោដែលណាប៊ីសុលឡោះអាលីវ៉ាសាឡាំលោកបានអនុញ្ញាតឲ្យយើងកើតថ្ងៃហ្នឹងគឺឲ្យយើងសុបាយជួបជុំបងប្អូនគ្រួសារ ហើយឲ្យយើងសិរាទូសុកទុកគ្នាទៅវិញទៅមកពីតំបន់មួយទៅតំបន់មួយពីភូមិមួយទៅភូមិមួយយកឱកាសសិរាទុរ៉ាហ៊ីមអញ្ចឹងតើយកឱកាសហ្នឹងក៏ឱកាសថ្ងៃសុបាយហ្នឹងក៏ជាឱកាសមួយដើម្បីយើងផ្សារភ្ជាប់ទំនាក់ទំនងរវាងអ៊ីស្លាមឬក៏រវាងបងប្អូនយើងដែលយើងនៅរវល់ការងារនៅខេត្តខុសគ្នានៅភូមិខុសគ្នាអញ្ចឹងជាឱកាសទៅសិរាគ្នាទៅសួរសុកទុកគ្នាអានេះដែលជាដែលហុកកំអនុញ្ញាត ដល់គប់ជំរុញឲ្យយើងធ្វើអញ្ចឹងហើយដូចខ្ញុំមានដើមថាឲ្យសិតតកដល់គោកំព្រាចែកលុយចែកកាក់សបាយនៅថ្ងៃហ្នឹងហើយសេរាសួរសុខទុក្ខគ្នាមានធ្វើម្ហូបអាហារសម្លរចំណីអាហារអីជួបជុំគ្នាអាហ្នឹងជាសបាយក៏ប៉ុន្តែអាហ្នឹងដែលគប់មកអនុញ្ញាតក៏ប៉ុន្តែប្រសិនបើយើងចង់បាច់ចាំបាច់ត្រូវទៅផ្លាស់ប្ដូរបរិយាកាសទៅវិថាទូតអត់មានយើងថាទៅទឹកឈូទៅវត្តសមុទ្រទៅអីហ្នឹង ប្រសិនបើយើងលក្ខណៈទៅនឹងយើងទៅជាលក្ខណៈមួយដែលយើងការពារអំពីបកាហារ៉ាមដោយមិនហៅថារួមជាមួយនឹងបកាហារ៉ាមបានហៅយកគ្រឿងអ្វីៗគ្រឿងសង្វឹងអីអមទៅជាមួយទៅអង្គុយមានប្រុសមានស្រីសាសនិកាជាមួយនឹងគ្នាយើងទៅអង្គុយរួមតុជាមួយគ្នាសុបាយហែលទឹកជាមួយគ្នាមានប្រុសមានស្រីអានេះហារ៉ាមហ្មងអានេះគឺគេគឺហារ៉ាមបែបហារ៉ាម ប៉ុន្តែបើយើងទៅលក្ខណៈឋានៈបីបកាយកាយកកូនចៅយើងទៅជាលក្ខណៈធម្មតាគ្រួសារយើងបងប្អូនយើងដែលទៅសុបាយយើងមានការហូបចុកជុំគ្នាណាអានឹងអ៊ីនស៊ូឡោះប៉ះសិនបើយើងអត់មានការពាក់ព័ន្ធនឹងបកាដែលបហារ៉ាមក្នុងការធ្វើរបស់យើងទេអានឹងអ៊ីស្លាមឡាម៉ាអ្នកដសារនឹងមិនជាអ៊ីបាដាទេមិនជាអ៊ីបាដាទេអាចជាបំរាមទេប៉ុន្តែបើមានជួបការហារ៉ាមគឺហារ៉ាមតែម្ដង យ៉ាងណាយើងគិតថាបំពេញនៅកាតព្វកិច្ចអ្វីដែលចាំបាច់ហូបកំស្រាប់ទៀមទីដូចជាសាឡាដហើយរួចរាល់ស្កុតបាហើយមានការសាឡាមសុខទុក្ខនេះហ្នឹងទៅជាការអរដែរសុខទុក្ខគ្នាបងប្អូនយើងទៅជួបការឱកាសហ្នឹងយើងកាត់យើងបងប្អូនពុះមើលឲ្យយើងមិនអាចថាយើងដើរគ្រប់ផ្ទះទាន់ពេលវេលាអញ្ចឹងណាអញ្ចឹងយើងណាត់ទៅបងកន្លែងឲ្យជួបជុំបងប្អូនយើងសាឡាមអាគ្នានៅកន្លែងណាមួយដែលមិនឲ្យមានការបរិការអារម្មណ៍អ៊ីនស៊
ងបាត់ដងគ្នាបណ្ដោយតែឡើយយើងអីដែរមិនមែនកំណត់ទេចាការពារសពសិលធម៌អ៊ីស្លាមរបស់យើងយ៉ាអ៊ីនសាឡោះអរគុណច្រើនដល់សាធហើយពេលវេលារបស់យើងចិត្តដល់បងដែរប៉ុន្តែនៅឡើយនៅមានសំណួរមួយទៀតពាក់ព័ន្ធទៅនឹងអូសាយូសុបហើយមុននឹងសួរទៅកាន់អូសាយូសុបនៅសំអានសំណួររបស់ប្រិមិត្តរបស់យើងហើយអូសាសាជីលឲ្យហើយណារៀងខ្លួនហើយយើងចែកគ្នាឆ្លើយម្នាក់មួយសំណួរនៅអូសាសំណួរដែលបងប្អូនយើងសួរអ៊ីនសាឡោះនឹងលើកយកមកសួរពីមិត្តរបស់យើងទាំងអស់ដើម្បីឲ្យគាត់ឆ្លើយហើយគាត់សំណួររៀងខ្លួនទៅហើយអូសាឆ្លើយសំណួរណាសំណួរណាបន្ទាប់ពីឆ្លើយសំណួរថាយូសុបសំណួរទី1នេះបន្ទាប់ពីយើងអ្វីដែលយើងឆ្លើយរួចហើយណាគឺមកពីអង្គអ៊ីមរ៉ានដែលគាត់ឈ្មោះថាអូមនុស្សឯអាចប្រើទៅអបបានទេរួចហើយគឺអាពីឡាវភីសគាត់ឈ្មោះថាតើសម្បះយ៉ាងរយ៉ាត្រូវត្រឹមត្រូវតើសម្បះយ៉ាងត្រឹមត្រូវបើគាត់អត់ដែលសម្បះយ៉ាងហ្វាល់ទូសោះគាត់ចង់និយាយថាបើតោរ៉ាសម្បះយ៉ាងរយ៉ាត្រឹមត្រូវដែរឬទេបើមិនយ៉ាងហ្វាល់ទូអត់ដែរសោះយ៉ាអានោះសំណួរទី1យ៉ាទួនទួនយើងកាត់ទុកទៅទី2គឺពាក់ព័ន្ធទៅនឹងដិនគាត់សួរថាពេលចាក់បត្រាស់
ta chạm mạch căn co đai được ở tuần nè pe chạm chạm phải trả nó chạm căn co do mà hết chân đai ở nhà đi sầm lúa mùi đá không tha tuần dân cắt tốt hay chơi được sầm lúa thì mua được cái gì slide inshallah sầm lúa mùi tiết tẹt to rằng ca chạm phải trả nè dương ai ở bầu ôn rồi bỏ dương được co crosa rồi bỏ dương chạy chấm đuôi dương ban đại tì còn bị chạy thai dương liên đổi hai ưu tiên hóa đôi chi chóp chặt tay lấy sạc chỉ đào còn trong như là non cả lại sạc covid nữa chóp chặt tay lấy sạc ban trên thân tì nè clip bỏ chẳng còn ai nè này chẳng còn ai bầu ôn rồi bỏ crosa bỏ dương chạy ban đại được អញ្ចឹងណាយ៉ាពាក់ព័ន្ធសំណួរសកាត់ឲ្យទួលមកសួរអ្នកត្រៀមទៅហើយឡានត្រៀមសំណួរយ៉ាយ៉ាអឺឧទាហរណ៍អានេះបើឲ្យរូបរួចហើយហើយសំណួរមួយទៀតបើយើងមិនមានអង្គឬលុយព្រោះភាពខ្វះខាតអត់ចាក់វិត្រាស់មិនវិញណាកូននិនកូននិនក៏សួរថាបើយើងខ្វះខាតហ្នឹងសោះមកសួរហើយថាមកសួរឆ្លើយសំណួរនេះ bà dương khoa khát ăn miên co ăn miên lôi tê dương ăn chảo trà cho mới đai tạm bớt sẽ cà phê trà nhưng cứ dương đôi chia bàn phơi hơi nè đôi chia mình dương lại là thuộc phật tử inshallah tôi hả na ở xa dương nâng bỏ xài chùm nhỉ à hai sầm nô phần nắng hai muốn nâng chai nâng sầm nô đi lần xu sầm nô mới tiết trong cái đó thì nâng xa dù sâu bè pon thì nâng sinh phật đặc biệt tịch lực láng nè ពីព្រោះយើងឃើញថាអវ័យដែលសំខាន់ជាអតស្ញ្ញាគ្នារយៈក្នុងបំផុតនឹងបន្ទាប់ពីសាលានឹងគឺទឹកមានហ្នឹងមានន័យថាអត់ឃើញខែតាមអាស្យាតមានមីក្រូឬសូសម្លេងទឹកវានឹងស្ដាប់វាអារម្មណ៍ត្រេកអូសុបាយរីករាយតឹងបីតឹងចាស់ហ្នឹងអល់ឡោះអក្បរអល់ឡោះក៏ប៉ុន្តែយើងអស់សុបាយអត់ដល់ថ្ងៃគាត់យកឡើងឃើញខែអត់ដឹងឃើញខែអត់គាត់លើសូសម្លេងទឹកវាតាមអាស្យាតអស់សុបាយតាមលើទឹកវាទៅហើយ ចឹងសាបោះស្រាយបន្តិចអំពីសិផតតកវីតាមសុណាស់នប៊ីសុលឡោះអាឡៃហិសសាឡាមនេះសំខាន់យ៉ាបិស្មិលឡាអរគុណទូនំលីចឹងអតសញ្ញាណសំខាន់បំផុតសម្រាប់ថ្ងៃរយ៉ាដែលទូនមសូតក៏បានលើកឡើងដែរអាដាប់ក្នុងថ្ងៃរយ៉ាគឺយើងត្រូវតកវីតតកវីតជាសុណាត់មួយដ៏ធំដែលអល់ឡោះសុបតាប្រើឲ្យយើងអនុវត្តក្នុងថ្ងៃរយ៉ាក្នុងអាយ៉ាត់កូរ៉ានសូរ៉ាអល់បកររអល់ឡោះថាវ៉ាលីទុកមីលុលអ៊ីដដាតា វ៉ាលីទុកកាប៊ីរុលឡោះអាឡាម៉ាហាដាគុំវ៉ាលាអាល់លកុំតាស្គូរជូអ្នកប្រគ្រប់ចុះនៅការបួអត្រប់សាសថ្ងៃហើយជូអ្នកតកបៀតចុះបន្ធំចុះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអញ្ចឹងកាលនេះអល់ឡោះប្រើឲ្យយើងតកបៀតហេតុដូច្នេះហើយហាឌីសជាច្រើនណាដែលបញ្ជាក់អំពីតកបៀតឃើញទេលើកឡើងមួយហាឌីសនាំមកដោយអ៊ីម៉ាមអ៊ាដារុកុតនី អ៊ីម៉ាមអល់អុតហាយាជតាហ៊ីឌូប៊ីតកប៊ីរហតាយាទីលមូសលីមូសលាស៊ុមមាយុកប៊ីរហតាយាខរូជាអលអ៊ីម៉ាមអញ្ចឹងហាឌីនេះមានថាអ៊ីប្នុអ៊ុមាររ៉ាឌីអល់ឡោះអានហ៊ូពេលដែលគាត់បានចេញទៅសម្បាយ៉ាងរយ៉ាជាមួយរ៉ាស៊ូលឡោះគឺគាត់តែងតែតកប៊ីរខំនៅតកប៊ីររហូតដល់ចេញពីផ្ទះចាប់ដើមចេញពីផ្ទះរហូតដល់អ៊ីម៉ាមចេញមកសម្បាយ៉ាងអញ្ចឹងបានហ៊ូកុំតកប៊ីរនេះ គឺចាប់ផ្ដើមពេលដែលយើងឃើញខែយប់រយ៉ាឧទាហរណ៍យើងមើលខែយប់ហ្នឹងឃើញគេប្រកាសថាឃើញខែយើងហូកុំវាសរៈឲ្យយើងទឹកកាបៀនកែទឹកកាបៀនរហូតទឹកកាបៀនរហូតតែដាច់ទឹកកាបៀនមកគេហៅថាមកជាសញ្ញាថាថ្ងៃរយ៉ាគឺគ្រប់គ្រាន់ហើយអាចសម្រាប់អាចដេកបានហើយតែអ្វីដែលសរៈឲ្យទឹកកាបៀនបន្តនោះអាទឹកកាបៀនជាប់គ្នានោះគឺទឹកកាបៀនចាប់ផ្ដើមពីយើងចេញទៅសម្បាយ៉ាងចេញពីផ្ទះរហូតដល់អ៊ីម៉ាម
dal nokno musannaf roba Abdul Razak musannaf Ibnu Abi Syaibah hadis ampi Abdullah Ibnu Mas'ud dal kot ha mian ha Rasul sallam kanu yukabbir ayyam at-tasyrik Allahu akbar pidong la ilaha illallah wallahu akbar walillahil hamd ceng anang takbir dal warid bet pekot dal Ibnu Abi Syaibah nang Abdul Razak kot sesuai dengan musannah bahwa hati sahih yang ke dan mopi Nabi sallallahu alaihi wasallam. Kau bertanya, tu ikhni ya. Hafiz Ibn Hajar ala sekolah ni, kuat leg nukong kitab Al-Fats. Pada nukong Fatsul Bari, awak dah sahih yang ke mopi Nabi sallallahu alaihi wasallam ke takbir, Allahu Akbar baik dong. Menyelentap, tapi dong ya, menyeh. Tapi Rabbah Ibn Hajar, baik dong. Allahu Akbar, Allahu Akbar, Allahu Akbar. Hai, ban. La ilaha illallah wallahu akbar Allahu akbar walillahil hamd. Ko pentai Imam Syafi'i rahimahullahu taala kata wa in zadu fa kana hasan. Basan taim to leh nang tiet. Ko taim tha mai Allahu akbar kabira walhamdulillah katsira wa subhanallahi bukrata wa asila la ilaha illallah wahda sadaqa wa'da wa nasara 'abda wa a'azza jundahu wa hazamal ahzaba wahda. Doi awai dai cah-cah je kopong tak takbir mun Imam Syafi'i dalam kitab Al-Majmu' nang kitab Mukhtasar Al-Muzanni ko ni jai tha basen na je khaim anang rohot dal chok ke lo chiang a je takbir dal lafaz mo bi nabi nang ke lo chiang dai sa ai ko tha mean hadis je cha dal nabi sallallahu alaihi wasallam chumruñ ao je takbir je muoy nang salawat je muoy nang tahmid je muoy nang ai tae kran tha lafaz nang on mean warit te tae kran amen hadis da nabi chumruñ ao yeung takbir ao yeung tahmid ao yeung tahlil cheang ban imam syafi'i kwat pung ruom chol khnia lafaz lafaz nang tau chi thaim thaim awe da yeung so pat kabirau ai yeung tau kabirau alhamdulillah katsira wa subhanallah bukrata wa asila la ilallah wa la na'budu illa iyyah mukhlisina lahu ad-din taqwa ro da cheang tau thaim anang cheang sarop ai khlai ka thaim ka khlai ta pan alan da sot dobong ko ve amen chi panha dae ko pantae ka khilaf ulama ko na ta ka mean khilaf tae jeung chong tveu muoy na ka ban cheang awai da lan chong leuk muoy tiet keu masalah takbir jama'i na takbir aikachon ta muoy na tram trou chiang cheang jeung meur tosna robos ulama ulama bet nah ka takbir ba jeung ka leik tau meur dalal nabi at ban banchiak tha takbir trou tveu mne aing khinye rư takbir nang trou oy ruom khnia doy na sok jeung រួមមានមេម្នាក់កាន់ក្បាលមីក្រូអឡោះអកបអឡោះក្បត់ចប់ចឹងហើយបានម៉ាក់មុំតពីក្រោយតតតតាទឹកកបៀតយ៉ាងម៉ាអ៊ីនឹងបានឬមិនបានចឹងបើយើងកលេចទៅមើលឧឡាម៉ាដែលថាអត់បាននឹងគឺច្រើនឧឡាម៉ាដែលថាទឹកកបៀតជាលក្ខណៈរូបអត់បានក្នុងនឹងគឺមាសម៉ាលីគីនិងហាំបាលីដែលថាទឹកកបៀតជារួមនឹងគឺអសារៈទេបានអសារៈគឺត្រូវទឹកកបៀតឯកជនឯកជនម្នាក់ម្នាក់អ្នកណាចេះតកបៀតអីតកបៀតហ្នឹងក៏ម្នាក់ម្នាក់អត់មានតលក្ខណៈមេដឹកនាំកាន់មីក្រូមួយហើយតអ្នកតាមក្រោយនេះរហូតដល់អ៊ីម៉ាំម៉ាលិកគាត់ថារហូតដល់បិទអះទៅទៀតនោះអ្នកណាតកបៀតរួមគឺបិទអះហេអ្វីដែលទទួលស្គាល់ដោយអ៊ីម៉ាំសេមសេដូចជាអ៊ីម៉ាំអាឆាទីប៊ីអ៊ីម៉ាំឈេសប៊ីនបាសអាល់បានីអូសៃមីនសិតតយល់ទាំងអស់ថាតកបៀតជាលក្ខណៈរួមដែលមានមេដឹកនាំហ្នឹងគឺបិទអះក៏ប៉ុន្តែក្នុងម៉ាសាប់ឆាប់អ៊ីគាត់ថាជាស៊ូណាក់វិញក៏ក្នុងមសាប់ឆាប់អ៊ីអ៊ីម៉ាំឆាប់អ៊ីគាត់ថាយុសរ៉ាតាក់បៀរអលជាម៉ាអ៊ីគាត់ថាក្រោយមកអ៊ីម៉ាំឆាប់អ៊ីគាត់ថាម៉េចគាត់និយាយក្នុងគិតាបអលអ៊ុមគាត់ថាហ្វៃដារ៉ៅហ៊ីឡាលឆាវ៉ាលអះបាបតូអៃយុកាប៊ីរ៉ាន់ណាសាជាម៉ាអាតានវ៉ហ្វូរ៉ាដាហ្វីលម៉ាស់ជីឌីវ៉លអស្វាកីវ៉ាត់ទូរូកីវ៉លម៉ានាស៊ីលីវ៉មូសាហ្វីរីនវ៉មូគីមីនហ្វីគុលលីហាលចឹងសម្ដីនេះមានក្នុងគិតាបអលអ៊ុមរបស់អ៊ីម៉ាំឆាប់អ៊ីម៉ាំឆាប់អ៊ីអ៊ីម៉ាំឆាប់អ៊ីថានៅពេលដាក់ពួកអ្នកឃើញចំណិតខែយប់ថ្ងៃរយ៉ាខ្ញុំសប្បាយចិត្តខ្ញុំចូលចិត្តឲ្យអ្នកទាំងអស់គ្នាទឹកកបៀតជាលក្ខណៈរួមគ្នាហើយក៏ជាលក្ខណៈឯកជនម្នាក់ម្នាក់ឯងក៏បានដែរទាំងក្នុងមស្ជីតទាំងតាមផ្លូវទាំងនៅផ្សារទាំងក្នុងផ្ទះទាំងអ្នកធ្វើដំណើរទាំងអ្នកមកពីឆ្ងាយអញ្ចឹងសូមទឹកកបៀតរួមគ្នាទាំងអស់អញ្ចឹងកន្លែងនឹងហើយបាននៅក្នុងមស្ជីតឆាប់អ៊ីចាត់ទុកថាទឹកកបៀតរួមនឹងគឺជាសុណាតក៏ប៉ុន្តែបញ្ជាក់ថាមសហំបាលីនិងម៉ាលីគីគាត់ថាអត់សុណាត់ទេណាសុណាត់តម្រូវឲ្យទឹកកបៀតរៀងរៀងខ្លួនក៏ប៉ុន្តែអ៊ីម៉ាំម៉ាលីគីគាត់ជ្រុលរហូតដល់ថាអ្នកណាទឹកកបៀតរួមគឺបិទអះទៅទៀតនោះ
អញ្ចឹងបានន័យថាអ្វីដែលជាតម្រូវគឺចង់ឲ្យយើងទឹកកបៀតតែលិតអត់ថ្ងៃនេះលិតអត់ចង់បកស្រាយលិតអត់ចង់តរជះណាទូរំលីលិតអត់ចង់តរជះថាមួយណាដែលត្រូវឬមួយណាដែលខុសទេព្រោះសិតតែមានទស្សនៈរៀងរីខ្លួនឲ្យអត់មានដលិលពីណាប៊ីថាណាប៊ីទឹកកបៀតជាលក្ខណៈឯកជនឬក៏រួមដែរអញ្ចឹងលោកគាត់ចង់បញ្ជាក់ថាទាំងអស់ហ្នឹងវាមានទស្សនៈពីឧឡាម៉ាពីឧឡាម៉ាទាំងអស់ថាបើយើងធ្វើឯកជនក៏ធ្វើទៅតែបើ
men sembah yang chi lakna room no masjid rư no kalai musalla eid kalai vel ba san chi ne awam chrat da kwat mon sau che ta kbiet te a nung jeung nuam kwat ta kbiet tau ko pa tae tu nam li kwat chi su tha ang chou ta kbiet thua la gu srai chi la gu doch chah chah jeung a samleng bro bro na la ila urhon ang ta nung ve pa ve ve panha ot bà tam chim lai cứ đo rap na dương ai tất cả biết chia ruộng bán cứ à là gu nó ăn bên bánh hà à nó bà dương do tôi sna đã tất cả biết ruộng bán tại bà sân thì dương do tôi sna imam ma lấy có tha tất cả biết ruộng bên á à nó ăn bên ấy tàu tàu là gu ấy chia ruộng mấy tại bà dương là gu mình ai tất cả biết mình ai gu là ai nhở gu mình là ai nhở dạ nó ăn bên bánh hà nó sạc khai nó bây đấy sụp bạc tôi làm gì à dạ ông con trai sao vậy sao chẳng inshallah คืออดปัญหาสําหรับយើងយើងបានយល់ទាំងអស់គ្នាស្រាប់បានការបកស្រាយសិនអ៊ីនសាអល់ឡោះហើយយើងនឹងមានសំណួរសង្ឃឹមថាឧស្សាហ៍បានកត់តាមនៅសំណួរហើយប៉ុន្តែសូមបន្ថែមសំណួរមួយទៀតណាពាក់ព័ន្ធទៅនឹងគាត់សុភីគាត់ចង់សួរថាយើងនៅឆ្ងាយពីស្រុកតើយើងចង់ចាក់ប្រទេសយ៉ាងណាដែរគាត់ថាគាត់នៅឆ្ងាយពីស្រុកអាចជាពលករនៅស្រុកផ្សេងអញ្ចឹងណានៅស្រុកក្រៅអញ្ចឹងណា ហើយគាត់ចង់ជឿចាក់សកាសប្រទេសយ៉ាងណាដែរនឹងជួនសមសួតអ្នកសារដូចបងអរគុណច្រើនបងដែលបានចូលរួមហើយបានលើកជាសំណួរតើតើទៅនឹងសម្បោះយ៉ាងនៅក្នុងគ្រួសារមានតែ3នាក់តើទៅធ្វើអីគេតើធ្វើខត់បាសដែរឬទេពីព្រោះខ្ញុំនៅតំបន់កោះហោមអ្នកសារដូចបងគាត់នៅតំបន់កោះហោមបានថាតំបន់កោះហោមមិនអាចចេញទៅណាឬទេនៅខេត្តបរសេះលុខ្ញុំស្គាល់ខេត្តបរសេះលុតំបន់កោះហោម chúng ở xa dương ban bỏ sai hai mình đầm bay của mình này về lưu quạt bỏ sai hai trong miền tây cana bây giờ nông thôn của xa tập bay này cứ dương sờ lát thầm đã đòi mình chăm bách khập bà thì hai trong trong chấm lần đi bây giờ mưa cả việt nam tốt cana đang nông trong khu nam campuchia các bạn trên lịch khách này nông phong đá sầm rạp ok lưu cao peo li đã bật masjid mình ba còn mình cả chụp chấm nó cứ dương sờ lát rồi ra làm theo riêng luôn đòi mình chăm bách sốt khập bà thì មានន័យថាយើងសបាយយ៉ាងគ្រូសាយើងដែលធ្វើអ៊ីម៉ាមទៅកូនចៅយើងតាមពីក្រោយទៅសបាយយ៉ាងតាមរបៀបដូចដែលយើងសបាយយ៉ាងរាយាដល់ម៉ាស្យិតរួចហើយមិនចាំបាច់សួរគាត់បាទទេយ៉ាអានឹងក៏សារយើងបានបោះសារយាយហើយដែរយ៉ាជាកិច្ចបន្តសូមជូននីតិដល់លោកសាស្ត្រមសួតដើម្បីបោះសារនៅសំណួរដែលលោកសាស្ត្រឆ្លើយដែលលន់អានបាញ់វិញបន្តសូមលក្ខណៈសង្ខេបតិចលោកសាស្ត្រពេលវេលាយើងប្រមោងជាងនេះអស់ ជាពាក់ព័ន្ធនឹងគាត់នៅទី1គាត់នៅប្រទេសក្រៅជាក្រុមនៅតំបន់កោះមួយនៅថ្ងៃណាដែលគាត់មិនអាចជាឱកាសដើម្បីចេញមកចាក់សកាត់ទីក្រាស់ទៅឲ្យមុស្តហុកគីនទៅឲ្យអ្នកដែលទៅទទួលយកអំពីហ្វាគីតមួយស្គីននឹងគឺចំណុចហ្នឹងគឺវាមានបញ្ហាអ្វីទេគាត់អាចយកវកលតំណាងឲ្យគាត់នៅតំបន់ណាក៏ដោយដែលគេអាចយកទៅដល់ដៃអ្នកក្រីក្របាន ຈັ່ງໂດຍສານນີ້ຊິຫັ້ນຖ້າດໍຮູ້ເຮົາຈະການຈັ່ງບາດ1ແດ່គាត់ມີສມັດທະພິບຄົບຄວນຂອງການບໍລິຈາກລຸຍກະຂອງគាត់ອັນຈັ່ງគាត់ອາດឲ្យດໍານາງຂອງគាត់ຈຽງគាត់ບານໂດຍໃບគាត់ນານາກໍໄດ້ອັນປັນຫາອີ່ເຕະທີ ឬក៏ថាវិការសម្រាប់យុបរយ៉ានៅថ្ងៃរយ៉ាមានតែប៉ុណ្្នឹងអានឹងបាច់ចាំចេញទេសកាត់ពួកគាត់អស់ហើយសម្រាប់តែក្រុមយុបថ្ងៃរយ៉ានឹងពឹករយ៉ាទេលើសពីហ្នឹងអានឹងចាំចេញអញ្ចឹងប្រសិនបើគាត់ក្ររហូតដល់អត់មានអកឬក៏អត់មានលុយដើម្បីទិញកលយរជ្ជៈគាត់រអើយមានប៉ុនតែសម្រាប់តម្រូវគ្រួសាររបស់គាត់នៅពេលយុបរយ៉ាថ្ងៃរយ៉ាគឺគាត់មិនចាំចេញទេសកាត់ទេ មិនបាច់ចាំចេញទេហើយសំណួរបន្តនៅមួយទៀតដើម្បីអស់ចំណល់ថាចុះបើសិនគេចេញឲ្យគាត់ហើយគាត់អាចយកឲ្យគេចេញឲ្យគាត់ចេញបន្តទៀតបានទេអត់ណាបើសិនគេចេញឲ្យគាត់ហើយគាត់
យកមកគឺគាត់អាចតម្រូវគ្រួសាររបស់គាត់គ្រប់គ្រាន់ហើយអ្វីដែលគេឲ្យរបស់គាត់ហ្នឹងគេកម្មសិទ្ធិរបស់គាត់អាចយកអាហ្នឹងទៅចេញសម្រាប់ខ្លួនគាត់បានចាគេចេញឲ្យគាត់គាត់យកតាមតតទៀតបានចាំតតទៀតបានព្រោះថាអ្វីដែលតម្រូវរបស់គាត់គឺដូចយើងថាគឺគាត់ធ្ងន់បើគាត់អត់មានអីហូបរហូតដល់ថាសម្រាប់រយយាយប់រយយាសបាយហ្នឹងអត់មានអាហ្នឹងគឺត្រូវគាត់ចេញសម្រាប់ខ្លួនរបស់គាត់ ແມ່ນເລີຍຖ້າກະຕາບັດໄກຈອບສະກັດປະຈານນີ້ສໍາລັບນະນາໄດ້ມີສຽງກົບກ້ອນໃນក្នុងລະຍະເປນ1ថ្ងៃ1ຍົບໃນថ្ងៃລະຍະເລີຍປີນີ້ຄືສໍາລະມານຈັ່ງປານນັ້ນບໍ່ອັດເທຄືອັດປານນັ້ນວ່າບໍ່ອັດເທມາຈັ່ງເຈັ່ງນີ້ຍາແມ່ນສຸມນູແດ່ໂຕຊາຍຕິເທສັດງຽດເດົາຊາຍຊົມດອງຍາແມ່ນເລີຍຫັ້ນຍາຈັ່ງສຸມນູບາລັດເໝິງນັ້ນກໍສູ່ຖ້າຕາ សម្រាប់អ្នកអត់សម្បាយ៉ាងហើយដល់ថ្ងៃរយ៉ាគាត់សម្បាយ៉ាងដល់រយ៉ាសាហិង្សាអានឹងខ្ញុំឡាយវាសាបានន័យថាគាត់សម្យ៉ាងអីសាហ្នឹងហើយ៥វគ្គទូចឹងដែរ៥វគ្គទូរងថ្ងៃបើគាត់បោះបងមួយណាគឺទូសាគាត់អានឹងហើយបើគាត់សម្បាយ៉ាងមួយណាគឺគាត់រួចអានឹងគំតែយើងគួរតែប្រយ័ត្នប៉ុណ្ណេះសម្រាប់សម្បាយ៉ាង៥វគ្គទូណាវាយកកតាបកិច្ច៥វគ្គទូនេះគឺជាចំណុចកលឹះសំខាន់ដែលអល់ឡោះនឹងសួរក្ន
thip chao la khe ot yo mo kit ku ni cheng sok chet yo amal pek pon nang sambah yang ke samkhan ne ke pro ulama tha ne ot sambah yang rohot ot sak kafiet tae ba pek pon tha yeung kit tha kot mo sambah yang khlas leng khlas he do sambah yang roya kot sambah yang roya doch ne dae su dae tha man buh krai mo sambah yang roya man buh chak fitrah chak zakat fitrah a nang ve chim lai doch khne tha a reung ketabekek mui na ke ketabekek mui nang tae ba yeung thveu mui na ke yeung ruoch khluon mui nang a men ta pek pon ne te ya chim lai sangkhat pat ya Ya, akon chra an sat vi khmun tong os hai kamvithi robas yeung ko ban chien dol thi bi chap ta hai. Akon samrap vi khmun osat sat robas yeung da ban chmnae pe velia chou rum kamvithi no khnom srei ni hai ko akon phon dai dol bong bou robas yeung dai kompong tae dasana sangkam tha yeung chuay share banto dambei oy yok khma ni pa hai chi bong bou yeung chi chra no ban meur te. Chẳng dừng ai chui xe bằng to đồng bài ở xe lùm lang phép đó cũng thư mất phép bỏ dưng phê thùng lê bị ca nghĩa quát đêch mơ hay bàn xoay nhôn lòng phí Adab nâng theo rồi ra nâng xe cao phép theo rồi ra nâng ở quay đây cua thôi được ngay rồi ra từ ọc liền xa Allah Hay xin khâm thác Allah subhanahu wa ta'ala đo nâu hạc mạc đo nâu bà rạc xâm rạp dưng từ ọc liền Nâng ca xoay nhôn chìa dìm riêng sốt ở phí hụt công ạc ca mở bỏ Allah subhanahu wa ta'ala ជាមួយគ្នានេះដែរសូមទូអាពីអល់ឡោះស៊ុបហានាហូវតាអាឡាឲ្យអល់ឡោះស៊ុបហានាតាអាឡាទទួលយកនៅអាម៉លអ៊ីបាដាតរបស់យើងនិងអាម៉លសាលេះសាលេះរបស់យើងជាពិសេសការបួសនិងសាឡាតរបស់យើងសូមផ្ដាំផ្ញើទៅកាន់បងប្អូនយើងទាំងអស់ដែលកំពុងតែទស្សនានេះកុំតនអាបញ្ឈប់ណាការស្វែងរកយប់ឡៃឡាទុលកដរបស់យើងនៅថ្ងៃយប់នេះគឺយប់ 28 ហើយជប់ពីយប់នេះតើជប់សម្បាយហាងតរវ៉ាជប់ឯណាយើងខាតទេណាយើងពលមានយើងមិនអាចទទួលជឿថាវាពិតមួយរយភាគរយដល់ឡើយទេណាមិនអាចទទួលមិនអាចបញ្ជាក់ថាវាពិតមួយរយភាគរយទេឡើយទទួលកដរគឺអត់មានអ្នកណាដឹងទេសូម្បីតែរ៉ាស៊ូលឡោះក៏គាត់មិនអាចដឹងផងអញ្ចឹងទេចង់ប្រាំផ្ញើចង់ក្រោយថាឲ្យតែយើងខិតខំនៅក្នុងរង្វង់10ជប់ចុងក្រោយនៃខែរ៉ាម៉ាដានយើងនឹងទទួលបានតម្លៃនៃយប់ឡៃឡាទុលកដរជាក់ជាពំខាន់ tôi bây giờ chứng đăng rồi mình đăng khơi như rồi còn mình khơi cả đời sống khác ở trong bàn cướp đọc ngay hạ đôi chế dừng chặt tục thà đọc ngay đến chẳng đọc dục nó cứ sạch ta thì dục lại là tôi còn đọc ở kết hợp trong những chẳng đồng bây nhanh ở dưỡng thôi ở mà ý bà đắt nâng khật không thôi ở bàn chan chẳng đọc dục của mọi khó khăn chẳng thế xôm đam đó hay nói tiếp theo công toàn a chốc nó sao dục ní hai dục sai dục xe mùi tiết nè đó ra nà mình toàn mưa khai khơi thế dương nó ta bằng to khách khám thưa âm anh ibadat bỏ dương chỉnh định nha ở các khai rộng một đón mình nghe những bàn tự tu thế dạ chắc thế cảm thấy bỏ dương xôm và chấp nhận nè và bên lại tập phí của hidayah và salamu alaikum wa rahmatullahi wa barakatuh wa alaikum salam wa rahmatullahi wa barakatuh وأظلنا شهر السلام ضيف يزور بكل عام